ខ្ញុំឈ្មោះសាលីវ៉ាត់សុនខ្ញុំទើបតែឈប់ពីការងារហើយត្រៀមខ្លួនរួចរាល់ហើយដើម្បីសម្រាប់10វិនាទីមុនខ្ញុំកំពុងអានកំណត់ហេតុនៃការដួលរលំរបស់ព្រះអង្គម្ចាស់ព្រះអង្គម្ចាស់លោកឆាលេសអ៊ីបេនមកពីអាល់បៀនទើបតែបានបង្ហាញខ្លួននៅក្នុងបន្ទប់ទទួលភ្ញៀវរបស់ខ្ញុំពេលគាត់បង្ហាញខ្លួនភ្លាមគាត់យកដាវមកចាក់ខ្ញុំតើអ្នកជាអាបធ្មប់ប្រភេទណាតាមបញ្ជារបស់ព្រះមហាក្សត្រតាមបញ្ជារបស់ព្រះមហាក្សត្រត្រួតពិនិត្យចរាចរណ៍ទាំងអស់យើងបញ្ជាទិញថ្មក្រោលនេះទប់ច្រកទ្វារទាំងអស់ឲ្យត្រឡប់មកវិញច្រកទ្វារទីផ្សារត្រូវបានបិទមិនអនុញ្ញាតឲ្យមានការជួបជុំគ្នាទេពួកគេបានមកពីខាងកើតនៃព្រះបរមរាជវាំងមានអ្វីមួយប្រហែលជាបានកើតឡើងនៅវិមានអាកាសលោកម្ចាស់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 ព្រះអង្គម្ចាស់ក្ត្រីបាត់ខ្លួនបិទទ្វារព្រះបរមរាជវាំងទាំងអស់និងច្រកទ្វារជុំវិញវិមានអាកាសកុំខកខានកន្លែងណាមួយឡើយបាទព្រះមហាក្សត្ររងចាំគុំធ្វើអ្វីដោយប្រញាប់ប្រញាល់អ្នកគឺជាព្រះអង្គម្ចាស់ឆាលេសអ៊ីបេននៃអាល់បៀនតើអ្នកស្គាល់ឈ្មោះខ្ញុំដោយរបៀបណាខ្ញុំមិនត្រឹមតែដឹងថាអ្នកជានរណាទេខ្ញុំក៏ដឹងដែរថាអ្នកបាក់ជើងរបស់អ្នកចង់ឲ្យវាជួសជុលជើងរបស់ខ្ញុំអ្នកពិតជាអាចជួសជុលវាបានគ្លីនិកទំនើបអាចដោះស្រាយវាបានប៉ុន្តែអ្នកត្រូវសន្យានឹងខ្ញុំរឿង3យ៉ាងកុំនិយាយថាអ្នកជាព្រះអង្គម្ចាស់កុំដកដាវរបស់អ្នកចេញហើយធ្វើតាមការណែនាំរបស់ខ្ញុំចាប់ពីពេលនេះទៅថ្ងៃដំបូងពេកបន្ទាប់ពីឈប់ពីការងារខ្ញុំនឹងក្លាយជាទីក្រុងដែលគ្មានព្រះអង្គម្ចាស់ហើយខ្ញុំរកឃើញគាត់នៅក្នុងផ្ទះរបស់ខ្ញុំជីវិតរបស់ខ្ញុំចម្លែកណាស់តើអ្នកណាជាអ្នកថតរឿងភាគនៅក្នុងគ្លីនិកសម្លៀកបំពាក់និងការតុបតែងមុខដ៏អស្ចារ្យថែមទាំងបានចាក់សាក់ជើងទៀតផងវិជ្ជាបណ្ឌិតសម្រាប់និយាយថាវាមិនធ្ងន់ធ្ងរទេសម្រាប់1ខែហើយអ្នកនឹងដើរបានល្អឥតខ្ចោះព្យាបាលឆ្អឹងដែលបាក់នេះពិតជាអាណាចក្រនៃអភូតហេតុមែនវាមិនមែនជាអាណាចក្រនៃអភូតហេតុទេវាជាពិភពលោកសម័យទំនើបជាមូលដ្ឋានវាគឺជាពិភពលោករបស់អ្នកជាង1400ឆ្នាំក្រោយមកជាង1400ឆ្នាំជាង1400ឆ្នាំក្រោយមកយើងនៅទីនេះសម្រាប់រាជានុសិទ្ធគឺសម្រាប់អ្នកនៅទីនេះ7នៃរាជានុសិទ្ធនៅមានពេលវេលានៅក្នុងឆ្នាំទី16នៃរាជាណាចក្ររាជានុសិទ្ធព្រះអង្គម្ចាស់ឆាលដឹកនាំការបះបោរបរាជ័យគាត់ត្រូវបានដកហូតងាររបស់គាត់នៅឆ្នាំបន្ទាប់គាត់ធ្វើវាដោយខ្មៅដោយសារការបះបោរខ្ញុំនឹងបះបោរនោះជាអ្វីដែលប្រវត្តិសាស្ត្របាននិយាយអ្នកនឹងមិនធ្វើឥឡូវនេះទេប៉ុន្តែប្រហែលជាក្នុងរយៈពេល10ឆ្នាំទៀតរបួសជើងរបស់អ្នកគឺជាខ្យល់នៃសម្ពាធបងប្រុសរបស់អ្នកកំពុងលួចយកការពេញចិត្តអំពើអាក្រក់របស់ព្រះបតាអ្នកវាទាំងអស់ក៏គុញហើយបង្ខំអ្នកឲ្យផ្លាស់ប្ដូរតើខ្ញុំត្រូវផ្លាស់ប្ដូរវាដោយរបៀបណាជំហានទី1ដំបូងនាំព្រះមាតារបស់អ្នកមកកាន់ពិភពសម័យទំនើបព្រះមាតានៅឆ្នាំទី10នៃរាជាណាចក្រម្ចាស់ក្ត្រីក្រេស៊ីសោយទីវង្គតដោយសារជំងឺពេលនាងបាត់ទៅហើយអ្នកដែលអាចការពារអ្នកបានល្អបំផុតនឹងចាក់ចេញទៅនៅសល់តែ3ឆ្នាំទៀតប៉ុណ្ណោះលោកម្ចាស់តើអ្នកអាចជួយសង្គ្រោះព្រះមាតាខ្ញុំបានទេដរាបណាគាត់អាចមកទីនេះបានខ្ញុំអាចឲ្យនាងពិនិត្យនិងព្យាបាលបានប៉ុន្តែបន្ទាប់ពីអ្នកត្រឡប់មកវិញអ្នកត្រូវតែធ្វើឲ្យរីឆាតក្លាយជាម្ចាស់ក្ត្រីក្រេស៊ីតើខ្ញុំត្រូវបញ្ជាក់ដោយរបៀបណាថាចូលយើងត្រឡប់ទៅផ្ទះវិញខ្ញុំនឹងរៀបចំរបស់របរខ្លះសម្រាប់អ្នកខ្ញុំមិនជឿថាមានរបស់ល្អៗបែបនេះទេក្រដាសនៅក្នុងโลกនេះយករបស់នេះទៅជាមួយអ្នកវិញវានឹងគ្រប់គ្រាន់ដើម្បីធ្វើឲ្យពួកគេភ្ញាក់ផ្អើលនិងប្លង់សម្រាប់ជួកោងពួកគេអាចកែមកឧបករណ៍កសិកម្មនិងបង្កើនប្រសិទ្ធភាពកសិកម្មការធ្វើស្រែចម្ការមានសារៈសំខាន់ណាស់ព្រះបតាពិតជានឹងយកចិត្តទុកដាក់ចំពោះវាប៉ុន្តែត្រូវចាំថារឿងទាំងនេះគឺដើម្បីទាក់ទាញការទុកចិត្តពីពួកគេកុំឲ្យបងប្រុសរបស់អ្នកប្រើវាដើម្បីលួចស្នាដៃរបស់អ្នកឲ្យសោះថមមេច្បាស់ជាដឹងពីរបៀបផ្គប់ចិត្តព្រះបតាដូច្នេះអ្នកត្រូវរៀនការពីអ្វីដែលជារបស់អ្នកហើយធានាទីតាំងរបស់អ្នកល្អណាស់ដែលអ្នកបានមកដល់មុនតើអ្នកចង់មានន័យយ៉ាងណាហេតុអ្វីបានជាឆាប់វាគ្មានអ្វីទេគ្រាន់តែយករបស់ទាំងពីរនេះមកវិញមុនហើយនាំម្ចាស់ក្ត្រីក្រេសអេដិនមកទីនេះអ្នកបានផ្ដល់ឲ្យឆាលេសអ៊ីបេននៅជីវិតថ្មីលោកម្ចាស់ឆាលេសអ៊ីបេននឹងចងចាំរឿងនេះកុំអរគុណខ្ញុំគ្រាន់តែផ្ដោតលើការរស់រានមានជីវិតលោកម្ចាស់ខ្ញុំពិតជានឹងនាំព្រះមាតាមកវិញខ្ញុំសង្ឃឹមថានៅតែមានពេលវេលាព្រះអង្គម្ចាស់ឲ្យមានអ្នកណាម្នាក់មកទីនេះទេ
ព្រះអង្គម្ចាស់យាងត្រឡប់មកវិញហើយទៅជម្រាបព្រះមហាក្សត្រីយានីព្រះមាតា Charles Edward ពិតជានឹងនាំអ្នកទៅកាន់ពិភពសម័យទំនើបហើយកំហឹងរបស់អ្នកស្ដេចឆាមិនចាំបាច់បាត់ខ្លួនទេតើអ្នកនៅណាក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះខ្ញុំស្ទើរតែបានធ្វើឲ្យទីក្រុងអាល់បៀនទាំងមូលក្រឡាប់ចុះខ្ញុំបានទៅដល់អាណាចក្រនៃអច្ឆរិយភាពដ៏មិនសមហេតុផលខ្ញុំបានបញ្ជាឲ្យអ្នកសម្រាប់នឹងជាសះស្បើយហើយជំនួសមកវិញអ្នកបានរៀនធ្វើឲ្យខ្ញុំខឹងនឹងរឿងនិទានអំពីអារក្សនិងព្រះបតាស្មប់ចិត្តបងប្រុសប្រហែលជាភ្ញាក់ផ្អើលដោយសាររបួសរបស់គាត់ហើយវាគ្រាន់តែនិយាយមិនសមហេតុផលខ្ញុំមិននិយាយរឿងមិនសមហេតុផលទេជើងរបស់ខ្ញុំអាចជាសះស្បើយបានគ្រប់គ្រាន់តើនេះជាអ្វីវាមកពីគ្រូបុរាណនៅក្នុងអាណាចក្រនៃអច្ឆរិយៈវាជួយទ្រទ្រង់ឆ្អឹងដែលបាក់ដើម្បីជួយអ្នកឲ្យជាសះស្បើយបងប្រុសពិតជាដឹងពីរបៀបបង្កើតរឿងព្រៃផ្សៃមែនធម្មីខ្ញុំមិនឈួតទេបើព្រះមហាក្សត្រមិនជឿខ្ញុំទេសូមទ្រង់ពិនិត្យមើលរឿងនេះក្រដាសនេះពិតជាចម្លែកណាស់គិតថាមានក្រដាសពណ៌សុទ្ធនិងល្អបែបនេះគ្រូរបស់ខ្ញុំបានឲ្យរបស់នេះមកខ្ញុំហើយនេះទាំងនេះគឺជាគំនូរព្រាងពីនាឡិកាកង់មួយគ្រូរបស់ខ្ញុំបាននិយាយថាប្រសិនបើវាត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយវានឹងសន្សំសំចៃកម្លាំងពលកម្មសត្វនិងផ្ដល់អត្ថប្រយោជន៍ដល់វិស័យកសិកម្មការរចនាកំពុងប្រយុទ្ធនឹងទេពកោសល្យតាំងពីពេលណាមកបងប្រុសយកចិត្តទុកដាក់ខ្លាំងចំពោះកសិកម្មតើវាអាចទៅរួចទេដែលអ្នកទទួលបានរបស់នេះពីសិប្បករខ្លះទេគ្រូរបស់ខ្ញុំបានឲ្យវាមកខ្ញុំដោយខ្លួនឯងជើងរបស់ព្រះបតាបងប្រុសមិនទាន់ជាសះស្បើយទេហើយគាត់កំពុងស្ថិតក្នុងស្ថានភាពតក់ស្លុតហេតុអ្វីខ្ញុំមិនយករបស់ទាំងនេះតម្រៀបពួកវាចេញហើយផ្ញើពួកគេទៅធ្វើតេស្តវិធីនោះបងប្រុសអាចសម្រាកបានថមមីទាំងនេះជារបស់ខ្ញុំថមមីប្អូនប្រុសរបស់អ្នកទទួលបានរបស់ទាំងនេះគាត់គួរតែជាអ្នកដែលដោះស្រាយពួកគេខ្ញុំគ្រាន់តែមិនចង់ឲ្យអ្នកនិងបងប្រុសហត់នឿយពេកទេប្រសិនបើខ្ញុំអាចចែករំលែកបន្ទុករបស់បងប្រុសបានខ្ញុំមិនប្រកាន់ទេបើគេយល់ច្រឡំឆាវថមមីមានន័យល្អអនុញ្ញាតឲ្យគាត់ជួយអ្នកជាមួយនេះប្រហែលជាមិនមែនជាគំនិតអាក្រក់ទេព្រះករុណាគ្រូរបស់ខ្ញុំបានណែនាំថាខ្ញុំត្រូវតែបង្ហាញរបស់ទាំងនេះដោយខ្លួនឯងហើយការពារពួកគេដោយខ្លួនឯងតើអ្នកមិនអាចទ្រាំទ្រនឹងការស្រឡាញ់ជាបងប្អូនទៀតទេប្រសិនបើថមមីចង់បានរឿងនេះនៅថ្ងៃនេះអ្នកឲ្យវាទៅគាត់ហើយនៅពេលអនាគតតំណែងរបស់ខ្ញុំជារាជយាតអាចត្រូវបានផ្ដល់ឲ្យដូចនោះ Charles ព្រះមាតាតើអ្នកសុខសប្បាយជាទេជើងរបស់អ្នកនៅតែឈឺខ្ញុំសុខសប្បាយទេខ្ញុំបានយករបស់ទាំងនេះមកវិញពីអាណាចក្រនៃអច្ឆរិយៈព្រះគុណគាត់និយាយគាត់បានទៅដល់អាណាចក្រនៃអភូតហេតុហើយចង់នាំអ្នកទៅទីនោះឆាវប្រាប់ខ្ញុំគ្រប់យ៉ាងព្រះមាតាខ្ញុំបានរៀននៅក្នុងអាណាចក្រនៃអច្ឆរិយៈថាអ្នកនឹងទទួលមរណភាពក្នុងរយៈពេល3ឆ្នាំដោយសារជំងឺភាពស្ងៀមស្ងាត់ក្រេះគឺល្អឥតខ្ចោះអ្នកណាជាអ្នកអនុញ្ញាតឲ្យអ្នកនិយាយពាក្យជេរប្រមាថបែបនេះព្រះមហាក្សត្រឲ្យខ្ញុំមិនជេរប្រមាថព្រះមាតាទេគ្រូរបស់ខ្ញុំបាននិយាយថាប្រសិនបើព្រះមាតាអាចទៅកាន់ពិភពលោកសម័យទំនើបបានអ្នកអាចនាំនាងទៅពិនិត្យនិងព្យាបាលបានពិភពលោកសម័យទំនើបដែលជាអាណាចក្រនៃអច្ឆរិយៈពួកគេមានជំនាញផ្នែកវិទ្យាសាស្ត្រនៅទីនោះដែលអាចជួសជុលឆ្អឹងបាននិងឧបករណ៍ដែលអាចមើលឃើញជំងឺនៅក្នុងខ្លួនមនុស្សនោះហើយជាកន្លែងដែលជើងរបស់ខ្ញុំត្រូវបានព្យាបាលឯកសារនេះមិនអាចធ្វើឡើងដោយសិក្ខាសាលាធម្មតាបានទេព្រះមាតាការនិយាយអំពីអាណាចក្រនៃអច្ឆរិយៈនេះគឺមិនសមហេតុផលទេចុះបើនាងទៅហើយមិនអាចត្រឡប់មកវិញបានថមមីតើអ្នកព្រួយបារម្ភពីខ្ញុំទេឬតើអ្នកព្រួយបារម្ភថាបងប្រុសរបស់អ្នកពិតជាបានរកឃើញអភូតហេតុមែនទេព្រះមាតាខ្ញុំបារម្ភពីព្រះមាតាដោយធម្មជាតិខ្ញុំដឹងថាវាស្ដាប់ទៅមិនសមហេតុផលប៉ុន្តែខ្ញុំមិនហ៊ានលេងសើចជាមួយជីវិតរបស់អ្នកទេព្រះមាតាជឿអ្នកក្រេះរីឆាតឆាវតែងតែជាកូនប្រុសល្អម្នាក់ប្រសិនបើគាត់គ្រាន់តែចង់គេចផុតពីការដាក់ទណ្ឌកម្មគាត់នឹងមិនកុហកអំពីជីវិតរបស់ខ្ញុំទេព្យួររស់កោងក្រដាសដល់ទេវភាពជើងរបស់គាត់ពួកគេមិនអីទេនៅចំពោះមុខយើងរីឆាតយើងមិនអាចគ្រាន់តែច្រានចោលវាថាជារឿងមិនសមហេតុផលនោះទេគ្រាន់តែដោយសារតែយើងមិនយល់វាព្រះមាតាទោះបីជាវាជាអភូតហេតុក៏ដោយក៏យើងមិនអាចធ្វើសកម្មភាពប្រញាប់ប្រញាល់បានដែរខ្ញុំអាចទៅមើលមុនបានប្រសិនបើពិតជាមានវិធីព្យាបាលមែនវានឹងក្លាយជាពរជ័យសម្រាប់អាល់បៀនអ្នកមានជំងឺហើយតើអ្នកអាចទៅកន្លែងដែលមិនស្គាល់ដោយរបៀបណាវាគឺដោយសារតែខ្ញុំមិនស្រួលខ្លួនទើបខ្ញុំគួរតែទៅសូមព្រះមហាក្សត្រអនុញ្ញាតឲ្យព្រះមាតាមកជាមួយខ្ញុំប្រសិនបើមានគ្រោះថ្នាក់អ្វីទាំងអស់ខ្ញុំនឹងទទួលខុសត្រូវទាំងស្រុងតើអ្នកអាចទទួលខុសត្រូវបានទេទោះបីជាខ្ញុំមិនអាចក៏ដោយខ្ញុំនឹងមិនគ្រាន់តែមើលព្រះមាតាដើរទៅរកសេចក្តីស្លាប់របស់គាត់ទេព្រះបតាប្រសិនបើបងប្រុសរបស់ខ្ញុំអាចទៅបានបន្ទាប់មកខ្ញុំក៏អាចទៅបានដែរប្រសិនបើអាណាចក្រនៃអភូតហេតុមានពិតថមមីចង់ជួយអាល់បៀនហើយនាំយកទ្រព្យសម្បត្តិមួយចំនួនមកវិញអ្នកមិនអាចទៅបានទេហេតុអ្វីបានជាអ្នកតែងតែការពារខ្ញុំយ៉ាងនេះពីព្រោះនេះជាផ្លូវដែលគ្រូរបស់ខ្ញុំបានផ្ដល់ឲ្យខ្ញុំមិនមែនជាវិធីសម្រាប់អ្នកដើម្បីលួចស្នាដៃទេឆាលឈប់ឆ្លោះគ្នាទៅខ្ញុំត្រូវការពេលបន្ថែមទៀតដើម្បីគិតអំពីរឿងនេះ Charles ខ្ញុំនឹងទៅជាមួយអ្នកព្រះមាតា
ប្រសិនបើពិតជាមានពន្លឺនៃក្តីសង្ឃឹមខ្ញុំចង់ឃើញដោយភ្នែកផ្ទាល់របស់ខ្ញុំតើអ្នកធ្លាប់ទៅកន្លែងបែបណាខ្លះប្អូនប្រុសខ្ញុំមិនឈ្គួតទេប៉ុន្តែគាត់ពិតជាបានរកឃើញអ្វីមួយមែនព្រះករុណាជាម្ចាស់គួរតែក្រសួងការងារពិនិត្យមើលប្លង់និងគល់កោងជាមុនសិនក៏ហៅក្រសួងទៅលោកឲ្យប្រសិនបើវាពិតជាអាណាចក្រនៃអភូតហេតុមែនលោកម្ចាស់ខ្ញុំបាននាំព្រះមាតាមកមិនចាំបាច់ជាផ្លូវការខ្លាំងពេកទេព្រះមហាក្សត្របន្ទប់ទទួលភ្ញៀវតូចដ៏ទ្រុឌទ្រោមរបស់ខ្ញុំពិតជាមិនអាចទ្រាំទ្រនឹងរឿងនេះបានទេលោកវ៉ៃអ្នកបានព្យាបាលជើងរបស់ឆាឡេហើយអ្នកសុខចិត្តជួយសង្គ្រោះជីវិតខ្ញុំពេលនេះអ្នកពិតជាសមនឹងទទួលបានវាណាស់លោកនេះជាអំណោយកម្មសិក្សាបើលោកម្ចាស់គិតថាមិនគ្រប់គ្រាន់ទេខ្ញុំនឹងយកមកបន្ថែមទៀតនៅពេលក្រោយវាគ្រប់គ្រាន់ហើយច្រើនជាងគ្រប់គ្រាន់ជើងរបស់អ្នកបានជាសេះស្បើយហើយអ្នកបានយកក្រដាសនោះមកវិញហើយហេតុអ្វីបានជាអ្នកនៅតែមានទឹកមុខបែបនេះតើព្រះបិតារបស់អ្នកពេញចិត្តថមមេម្ដងទៀតទេឆាលប្រាប់ខ្ញុំពីអ្វីដែលអ្នកកំពុងគិតព្រះមាតាកំពុងស្ដាប់នៅក្នុងវិមានអ្នកស្នងរាជបើខ្ញុំដើរលឿនគេថាខ្ញុំមិនស្ថិតស្ថេរទេប្រសិនបើខ្ញុំចង់ជួសជុលដំបូលដែលខូចពួកគេនិយាយថាខ្ញុំហួសហេតុពេកប្រសិនបើខ្ញុំញ៉ាំសាច់បន្ថែមពី3ខាំពួកគេនិយាយថាខ្ញុំញៀននឹងភាពរីករាយអាក្រក់ដូចស្តេចភីលីបទី2ពួកគេពិតជានិយាយបែបនោះអំពីអ្នកពួកគេនិយាយថាវាសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្ញុំការញ៉ាំសាច់ធ្វើឲ្យអ្នកខ្លាយជាស្ដេចហ្វីលិចទី2តើគ្រូបង្រៀននៅវិមានរីករាយទាំងនោះនៅទីនោះដើម្បីធ្វើការមែនទេឬសរសេរសេចក្តីថ្លែងការណ៍សង្គ្រាមវាជាកំហុសរបស់ខ្ញុំទើបតែដឹងថ្ងៃនេះខ្ញុំនឹងដាក់ញត្តិទៅព្រះមហាក្សត្រភ្លាមៗនៅពេលដែលខ្ញុំត្រឡប់មកវិញឲ្យមនុស្សទាំងនេះត្រូវបានបណ្ដេញចេញពីវិមានអាកាសយើងនឹងរកគ្រូដែលល្អជាងអ្នកការផ្លាស់ប្ដូរគ្រូបង្រៀននឹងមិនជួយទេតើលោកចង់មានន័យយ៉ាងណាដែរពីព្រោះ Charles មិនត្រូវបានជំរុញឲ្យស្លាប់ដោយគ្រូមួយចំនួនទេនៅឆ្នាំទី16នៃរាជាណាចក្រការបះបោររបស់ព្រះអង្គម្ចាស់ឆាឡេអ៊ីដេនបានបរាជ័យគាត់ត្រូវបានដកហូតងាររបស់គាត់ហើយបានស្លាប់នៅឆ្នាំបន្ទាប់នៅក្នុងការបះបោររបស់ជនជាតិស្បែកខ្មៅតើលោកឆាឡេអាចបះបោរដោយរបៀបណាព្រះមាតាជាលើកដំបូងដែលលោកបានឃើញខ្ញុំគាត់បានប្រាប់ខ្ញុំអ្នកដឹងតាំងពីដំបូងថាខ្ញុំខ្លាចពេកមិនហ៊ាននិយាយនោះហើយជាមូលហេតុដែលខ្ញុំកំពុងសួរតើអ្វីទៅដែលជំរុញឲ្យព្រះអង្គម្ចាស់បះបោរតើអ្វីទៅដែលជំរុញមហិច្ឆតារបស់ដូចថូម៉ាសមិនថាវាជាក្រុមប្រឹក្សាឬលោកថូម៉ាសអ៊ីដេនទេជាចុងក្រោយបញ្ហាធំបំផុតនៅក្នុងការចិញ្ចឹមបីបាច់របស់ឆាឡេគឺជាការពេញចិត្តរបស់ព្រះមហាក្សត្រភាពតឹងរ៉ឹងរបស់រីឆាតគឺសម្រាប់អនាគតរបស់ឆាឡេតឹងរ៉ឹងហើយធ្វើឲ្យកុមារថប់ដង្ហើមគឺជារឿងពីរផ្សេងគ្នាឆាឡេព្រះមហាក្សត្រពេញចិត្តលោកថូម៉ាសអ៊ីដេនតើវាធ្វើឲ្យអ្នកមានអារម្មណ៍យ៉ាងណាខ្ញុំមិនគួរច្រណែននឹងបងប្រុសរបស់ខ្ញុំទេខ្ញុំសួរអ្នកថាអ្នកមានអារម្មណ៍យ៉ាងណាមិនមែនអ្វីដែលអ្នកគួរធ្វើនោះទេច្រណែននឹងភ័យខ្លាចអ្វីម្លេះខ្លាចថាព្រះបតាគិតថាថមមេដូចគាត់ជាងភ័យខ្លាចពួករដ្ឋមន្ត្រីគិតថាខ្ញុំមិនសមនឹងទទួលបានវិមានអាកាសទេខ្លាចថាថ្ងៃណាមួយខ្ញុំនឹងលែងស្គាល់ខ្លួនឯងថាជានរណាទៀតហើយគាត់យល់យ៉ាងច្បាស់អំពីសេចក្តីស្រឡាញ់របស់បងប្អូនគាត់យល់ច្បាស់ពេកហើយនោះហើយជាមូលហេតុដែលគាត់មិនហ៊ាននិយាយថាគាត់ខ្លាចរីឆាតស្រឡាញ់កូនរបស់គាត់វាគ្រាន់តែជាធម្មជាតិប៉ុណ្ណោះឈាមនៅច្រកទ្វារខាងជើងស្ទើរតែស្ងួតទៅហើយតើអ្នកកំពុងរៀបចំផែនការមួយផ្សេងទៀតទេចាំពាក្យសម្ដីលោកម្ចាស់ខ្ញុំគួរតែប្រយ័ត្នពាក្យសម្ដីរបស់ខ្ញុំសៀវភៅប្រវត្តិសាស្ត្រនឹងមិនធ្វើដូច្នោះទេខ្ញុំមិនជេរគាត់ទេនេះជាចុងបញ្ចប់នៃប្រវត្តិសាស្ត្រដែលបានផ្ដល់ឲ្យគាត់អ្វីដែលអាក្រក់ជាងនេះទៅទៀតនោះគឺអ្នកស្លាប់ដោយសារជំងឺនៅឆ្នាំទី10នៃរាជានុសិទ្ធពេលអ្នកចេញទៅមនុស្សចុងក្រោយនៅក្បែរគាត់អ្នកដែលអាចការពារគាត់បានក៏បាត់ទៅហើយឆាលអេដែនវាជាកំហុសរបស់ព្រះមាតាខ្ញុំឃើញតែអ្នកជាព្រះអង្គម្ចាស់ប៉ុន្តែខ្ញុំភ្លេចថាអ្នកក៏ជាកូនរបស់ខ្ញុំដែរព្រះមាតាប្រសិនបើព្រះមហាក្សត្រជាមូលហេតុចម្បងបន្ទាប់មកខ្ញុំនឹងត្រឡប់ទៅសួរព្រះមហាក្សត្រដោយខ្លួនឯងព្រះមាតាខ្ញុំនឹងសួរគាត់ថាតើគាត់ពិតជាចង់ឲ្យឆាឡេនៅរស់ឬអត់ឬប្រសិនបើគាត់ចង់បានព្រះអង្គម្ចាស់មួយអង្គដែលត្រូវបានបង្ខំឲ្យបះបោរព្រះមាតាវ៉ៃស្និយាយត្រូវណាស់ខ្ញុំខ្លាចណាស់ខ្ញុំខ្លាចបាត់បង់អ្វីទាំងអស់ដែលខ្ញុំមាននៅពេលនេះខ្ញុំខ្លាចព្រះបតាខកចិត្តខ្ញុំខ្លាចថាថមមេនឹងជំនួសខ្ញុំនៅថ្ងៃណាមួយហើយខ្ញុំខ្លាចថាអ្នកនឹងមិនឲ្យតម្លៃខ្ញុំដូចមុនទេឆាប៉ុន្តែខ្ញុំជាព្រះអង្គម្ចាស់រាជយាតខ្ញុំមិនហ៊ាននិយាយថាខ្ញុំខ្លាចទេពេញមួយប្រវត្តិសាស្ត្រការធ្វើជាព្រះអង្គម្ចាស់គឺពិបាកបំផុតបោះជំហានទៅមុខវាជាការដណ្ដើមអំណាចតែចេញវាជាអសមត្ថភាព
អ្នកមិនអាចទៅមុខហើយមិនហ៊ានដកថយបានទេ Richard Eden ចង់បានរីករាយដ៏ល្អឥតខ្ចោះដោយខ្លួនគាត់ប៉ុន្តែពិភពលោកមិនមានមេបញ្ជាការកម្ពុជាច្រើនទេអ្នកគឺជា Charles Eben មិនមែនជា Richard Eben ទី2ទេខ្ញុំនឹងត្រឡប់ទៅសួរ Richard វិញប៉ុន្តែមុននោះ Charles ស្ដាប់លោកវាយសម្រាកហើយព្យាបាលរាងកាយនិងចិត្តរបស់អ្នកបើអ្នកព្រះមាតាត្រឡប់ទៅវិញតើអ្នករងទុក្ខនឹងមិនខឹងសម្បាទេឬបើគាត់ខឹងគាត់ឲ្យខ្ញុំខឹងទៅនោះហើយជាអ្វីដែល Charles ត្រូវការបំផុតនៅពេលនេះមិនមែនជាអ្នកផ្សេងកំពុងបង្រៀនគាត់ទេប៉ុន្តែមាននរណាម្នាក់ក្រោកឈរឡើងសម្រាប់គាត់មិនអីទេចូលយើងទម្លាក់របស់ធ្ងន់ៗចោលសម្រាប់ថ្ងៃនេះព្រះមហាក្សត្រទ្រង់មានព្រះហឫទ័យនិងមានពេលវេលាខ្លះដើម្បីសម្របខ្លួននៅទីនេះកុំខ្លាចអីភ្លើងគឺជាភ្លើងអារក្សហើយមនុស្សនៅលើទូរទស្សន៍នឹងមិនហើរចេញទេលោកវាយម៉ាស៊ីនបូមធូលីមនុស្សយន្តវាយប្រហារមនុស្សនោះគឺដោយសារតែអ្នកចាក់វាដោយដាវខ្ញុំមិនបាននិយាយប្រមាថព្រះមាតាទេលោកវាយបាននិយាយថាប្រសិនបើព្រះមាតាទៅពិភពសម័យទំនើបគាត់អាចនាំនាងទៅពិនិត្យនិងព្យាបាលអូក្រេសូក្រសួងកិច្ចការបានរាយការណ៍មកវិញផ្ញើពួកគេចូលស្នូកកង់របស់ព្រះមហាក្សត្រត្រូវបានសាកល្បងវាស្រាលជាងរបស់ចាស់ច្រើនគោមួយក្បាលអាចទាញវាបានវាបង្វិលបានយ៉ាងងាយស្រួលហើយជំរៅព្យួរអាចលេបតម្រូវបានប្រសិនបើយើងផ្សព្វផ្សាយវាការធ្វើស្រែចម្ការនៅខេត្តភាគខាងត្បូងនឹងទទួលបានអត្ថប្រយោជន៍យ៉ាងច្រើនតើអ្នកប្រកាសអំពីរឿងនេះទេខ្ញុំមិនហ៊ានបញ្ឆោតអ្នកទេការរចនារបស់វាពិតជាប៉ិនប្រសប់ណាស់ថាមិនមែនជាសិប្បករធម្មតាទេអាចបង្កើតវាចេញពីខ្យល់ស្ដើងខ្ញុំនឹងឈប់សម្រាកឧត្តមភាពអ្វីទៅជាឧត្តមភាពព្រះអង្គម្ចាស់មានបន្ទូលថាតើវាអាចជាការពិតទេប្រសិនបើពិតជាមានកន្លែងណាមួយដែលអាចព្យាបាលជើងរបស់ Charles បានព្យាបាលជំងឺរបស់ Grace ហើយផ្ដល់ផលប្រយោជន៍បែបនេះដល់ប្រទេសជាតិបន្ទាប់មកខ្ញុំគិតថាខ្ញុំគួរតែជួបផ្ទាល់ជាមួយរឿងនេះលោកវាយ Charles Eden ចាប់ផ្ដើមថ្ងៃនេះយើងមិនគ្រាន់តែជួសជុលជើងរបស់អ្នកទេយើងក៏កំពុងជួសជុលកំហុសរបស់អ្នកផងដែរឋានៈព្រះបតាព្រះមាតាប៉ុន្តែចំណងជើងគ្រួសារអ្នកស្នងរាជអាចត្រូវបានជួសជុលផងដែរមែនហើយបញ្ហាធំបំផុតរបស់អ្នកឥឡូវនេះមិនមែនថាអ្នកមិនល្អគ្រប់គ្រាន់ទេគឺថាមនុស្សគ្រប់គ្នាគិតអ្នកអាចធ្វើបានតែតាមដែលអ្នកត្រូវបានប្រាប់ប៉ុណ្ណោះព្រះករុណាពីព្រោះរឿងនេះផ្ដល់ផលប្រយោជន៍ដល់កសិកម្មខ្ញុំរីករាយនឹងរៀបចំប្លង់សម្រាប់ Charles ហើយជួយក្រសួងការងារកំពុងសាកល្បងវាតាមវិធីនេះ Charles អ្នកដែលទើបតែជាសេះស្បើយនឹងមិនចាំបាច់ធ្វើការហួសកម្លាំងខ្លួនឯងទេ Thomas ជាអ្នកជំនាញខាងលេងល្បែងសំហេតុផលប្អូនប្រុសតូចពេលដែលអូនមានអារម្មណ៍ថប់បារម្ភគាត់ឈ្នះតើខ្ញុំគួរធ្វើអ្វីដើម្បីកុំឲ្យតស៊ូដើម្បីកិត្តិយសតស៊ូដើម្បីភារកិច្ចព្រះករុណាព្រះមហាក្សត្រទ្រង់គង់នៅទីនេះខ្ញុំ Charles អេថានសូមជម្រាបសួរព្រះករុណា Charles ជើងរបស់អ្នកទើបតែជាសេះស្បើយហេតុអ្វីបានជាប្រញាប់ទៅវាងបងប្រុសក្រសួងការងារកំពុងសាកល្បងវាប្រសិនបើវាមិនស្រួលខ្ញុំអាចធ្វើវាសម្រាប់អ្នកបានមិនចាំបាច់សម្រាប់រឿងនោះទេកុំទាមទារស្នាដៃអ្នកត្រូវនិយាយថាវាជាកាតព្វកិច្ចរបស់វិមានអាកាសខ្ញុំសូមអង្វរព្រះមហាក្សត្រអនុញ្ញាតឲ្យរាជយាព្រះបរមរាជវាំងនិងក្រសួងការងារដើម្បីសាកល្បងខ្សែកោងពុកជាមួយគ្នាយើងនឹងជ្រើសរើសវាមួយជាមុនសិនដើម្បីផ្ទៀងផ្ទាត់ប្រសិទ្ធភាពរបស់វាប្រសិនបើវាបង្ហាញថាមានប្រយោជន៍តុលាការអាចលើកកម្ពស់វាបានតើអ្នកកំពុងព្យាយាមប្រើប្រាស់វាដើម្បីទទួលបានកិត្តិយសមែនទេព្រះមហាក្សត្រកំពុងសួរថាតើអ្នកចង់បានស្នាដៃដែរឬទេកុំកិច្ចវាសំណួរវានឹងធ្វើឲ្យអ្នកមើលទៅមានទោសបន្ទាប់មកតើខ្ញុំត្រូវឆ្លើយយ៉ាងណាដើម្បីទទួលស្គាល់វាប៉ុន្តែសូមសរសើរដល់ជនជាតិអាល់បៀនខ្ញុំជាព្រះអង្គម្ចាស់កិត្តិយសណាមួយដែលខ្ញុំទទួលបានគឺសម្រាប់ជនជាតិអាល់បៀនប្រសិនបើវត្ថុនេះបង្ហាញថាគ្មានប្រយោជន៍ខ្ញុំនឹងទទួលខុសត្រូវប្រសិនបើវាពិតជាមានប្រយោជន៍មែនកិត្តិយសនេះបានទៅដល់ព្រះករុណាហើយអត្ថប្រយោជន៍នឹងទៅដល់ប្រជាជនបងប្រុសថ្ងៃនេះអ្នកពិតជាមើលទៅខុសគ្នាមែនប្រសិនបើ Thomas និយាយថាអ្នកបានផ្លាស់ប្ដូរកុំឆ្លោះជាមួយគាត់ធ្វើឲ្យការផ្លាស់ប្ដូរនោះមើលទៅដូចជារឿងល្អ Tommy និយាយត្រូវខ្ញុំពិតជាមានចំណុចខ្វះខាតរបស់ខ្ញុំកាលពីអតីតកាលឥឡូវនេះខ្ញុំឃើញពួកគេហើយខ្ញុំត្រូវតែផ្លាស់ប្ដូរពីមុនខ្ញុំគ្រាន់តែធ្វើតាមការណែនាំប៉ុន្តែមិនបានទទួលខុសត្រូវទេចាប់ផ្ដើមថ្ងៃនេះខ្ញុំចង់ចាប់ផ្ដើមជាមួយនឹងស្នាដៃសិល្បៈដ៏រៀបទី1សូមប្រគល់ភារកិច្ចនេះទៅឲ្យព្រះរាជវាំងរបស់រាជយាកុំឲ្យខ្ញុំអង្គុយតែស្ដាប់ការព្រានប្រដៅទៀតអីព្រះមហាក្សត្រីយានីយើងខ្ញុំបានពិនិត្យឡើងវិញនៅគំរូប្លង់ហើយវាពិតជាមានទេពកោសល្យមែនប្រសិនបើរាជយាករាជវាំងត្រួតពិនិត្យវាដោយមានជំនួយពីយើងអាចសាកល្បងវាបានយ៉ាងឆាប់រហ័សវិមានអាកាសនិងក្រសួងការងារនឹងសាកល្បងលំហូរខ្សែកោងជាមួយគ្នាប្រសិនបើអ្នកនឹករដូវធ្វើស្រែចម្ការអ្នកនឹងឆ្លើយមកខ្ញុំទទួលយកបញ្ជាហេតុអ្វីចុងបញ្ចប់នៅតែដដែលកុំបារម្ភអីជំហានដំបូងទើបតែចាប់ផ្ដើមហើយតើវាដំណើរការទៅយ៉ាងដូចម្តេចហើយ Charles ធ្វើបានល្អណាស់នោះជាការល្អប៉ុន្តែចិត្តរបស់ព្រះមហាក្សត្រនឹងមិនផ្លាស់ប្ដូរទាំងស្រុងនោះទេដោយសារតែមន្ទីរពិសោធន៍ចម្អិនមួយព្រះអង្គម្ចាស់ Edward Brighton
តានេះនៃណាអ្នកជានរណាគ្មានផ្លូវណាដែលព្រះអង្គគំចាស់ផ្សេងទៀតនេះជាពិភពលោកសម័យទំនើបកុំទាន់ដកដៅចេញអីអ្នកប្រាជ្ញតែងតែនិយាយដូច្នេះកុំភ័យស្លន់ស្លោអីឯកឧត្តមនេះមិនមែនជាកន្លែងគ្រោះថ្នាក់ទេតើអ្នកក៏ត្រូវបានគាត់ចាប់ពង្រត់ដែរឬតើខ្ញុំមើលទៅដូចជាអ្នកចាប់ជំរិតព្រះអង្គគំចាស់អាជីពមែនទេអ្នកយល់ច្រឡំអំពីឧត្តមគតិរបស់អ្នកនាមត្រកូលរបស់ខ្ញុំគឺក្រេសម្ចាស់ក្ត្រីក្រេសនៃអាល់ប៊ីនក្រេសខ្ញុំជាព្រះអង្គម្ចាស់នៃរាជាណាចក្រអាល់ប៊ីននិងរាជាណាចក្ររាជានុសិតត្រូវបានបំបែកចេញពីគ្នារាប់សិបវត្តមកហើយដោយពាក្យតែមួយម៉ាត់គត់លោកម្ចាស់អ្នករំពឹងថាខ្ញុំជឿថានេះគឺជាម្ចាស់ក្ត្រីនៃអាល់ប៊ីននោះហើយជាមូលហេតុដែលខ្ញុំនិយាយថានេះជាពិភពលោកសម័យទំនើបតើសៀវភៅនេះនិយាយអ្វីវាសនារបស់អ្នកមិនសមហេតុផលទេខ្ញុំជាព្រះអង្គម្ចាស់នៃរាជានុសិតព្រះបតាស្ថិតក្នុងដំណាក់កាលល្អបំផុតរបស់គាត់ហើយខ្ញុំមានសុខភាពល្អល្អឥតខ្ចោះតើខ្ញុំមិនអាចឡើងគ្រងរាជដោយរបៀបណាអ្នកមិនបានប្រឆាំងទេអ្នកបានស្លាប់ទាំងក្មេងពាក្យពីរបីបន្ទាត់នឹងមិនអង្រួនចិត្តខ្ញុំទេព្រះអង្គឲ្យពេលខ្ញុំបានឃើញសៀវភៅនេះជាលើកដំបូងខ្ញុំក៏មិនជឿដែរបន្ទាប់មកសូមរងចាំសាក្សីរបស់យើងលោកម្ចាស់អំពីនឹងគល់កោងព្រះមហាក្សត្របានអនុម័តវាតើគាត់ជានរណាជាមិត្តរួមថ្នាក់ថ្មីព្រះអង្គម្ចាស់អេដវើដប្រាយនៃរាជាណាចក្ររាជានុសិតព្រះអង្គម្ចាស់មួយទៀតដូច្នេះអ្នកគឺជាព្រះអង្គម្ចាស់ឆាលេសអ៊ីដេននៃអាល់ប៊ីនខ្ញុំជាអត់ទោសឲ្យខ្ញុំនៅភាពឆ្លើយរបស់ខ្ញុំពីមុនខ្ញុំអេដវើដសូមថ្វាយព្រះពរព្រះមហាក្សត្រីយានីការប្រុងប្រយ័ត្នរបស់ឯកឧត្តមគឺជារឿងល្អគាត់គិតថាខ្ញុំបានចាប់ពង្រត់ម្ចាស់ក្ត្រីក្រេសនៃអាល់ប៊ីនអ្នកមិនអាចបន្ទោសគាត់បានទាំងស្រុងទេយ៉ាងណាមិញលោកកន្លែងនេះមើលទៅមិនសមរម្យទេអ្នកទាំងពីរម្ចាស់ក្ត្រីទើបតែជួបគ្នាគុំសហការជាមួយខ្ញុំនៅឡើយទេជើងរបស់អ្នកពិតជាត្រូវបានព្យាបាលនៅទីនេះមែនវាសនាខ្ញុំពិតមែនលោកឲ្យបានប្រាប់ខ្ញុំអំពីវាជាមុនដែរហើយអ្នកជឿគាត់ដូចដែលសៀវភៅបាននិយាយព្រះអង្គម្ចាស់ឆាលេសអ៊ីដេននៃអាល់ប៊ីនបានប្រព្រឹត្តអំពើក្បត់ជាតិត្រូវបានដកហូតងាររបស់គាត់ហើយបានស្លាប់នៅផ្លែកហ្វ្រៃប្រសិនបើខ្ញុំមិនបាននៅទីនេះដោយខ្លួនឯងខ្ញុំក៏មិនជឿដែរអ្នកមិនចាំបាច់ជឿទេប៉ុន្តែអ្នកត្រូវដឹងបន្ទាប់ពីអ្នកស្លាប់តើមានអ្វីកើតឡើងចំពោះរាជាណាចក្របន្ទាប់ពីខ្ញុំស្លាប់សៀវភៅប្រវត្តិសាស្ត្រនាពេលអនាគតនឹងប្រាប់អ្នកសៀវភៅប្រវត្តិសាស្ត្រនាពេលអនាគតរបស់រាជានុសិតតើអ្នកប្រកាសទេថាចង់អានវាឥឡូវនេះបង្ហាញខ្ញុំសៀវភៅប្រវត្តិសាស្ត្រនាពេលអនាគតដែលខ្ញុំមានចន្ទៈក្នុងការអានប៉ុន្តែប្រសិនបើអ្នកប្រើវាដើម្បីប្រមាថតំបន់នានាខ្ញុំមិនទុកចិត្តទេកុំបារម្ភអីខ្ញុំគ្រាន់តែរៀបរាប់ពីអ្វីដែលបានកើតឡើងពិតប្រាកដប៉ុណ្ណោះលោកម្ចាស់គាត់ថែមទាំងរឹងរូសជាងខ្ញុំទៅទៀតនោះជារឿងធម្មតាទេដែលព្រះបិតារបស់គាត់រឹងរូសជាងអ្នកលោកម្ចាស់អ្នកបាននិយាយខ្ញុំមិនបានឡើងសោយរាជទេព្រោះខ្ញុំស្លាប់មុនអាយុនៅឆ្នាំទី25នៃរាជាណាចក្រអ្នកបានស្លាប់មុនចុចប្រាយខ្ញុំជាព្រះអង្គម្ចាស់តាំងពីពេលនោះមកបិតាស្ថាបនិកនៃរាជានុសិតឲ្យតម្លៃខ្ញុំខ្ពស់រដ្ឋមន្ត្រីដឹងថាខ្ញុំជាគ្រឹះរបស់រដ្ឋតើរឿងនេះអាចកើតឡើងដោយរបៀបណាអ្នកមិនបានចាញ់អ្នកណាម្នាក់ទេអ្នកទើបតែត្រូវបានធ្វើការរហូតដល់ស្លាប់បន្ទាប់ពីអ្នកស្លាប់ភីលីបបានឡើងគ្រងរាជគាត់បានដកហូតអំណាចពីពួកអភិជនលឿនពេកគាំទ្របងប្អូនរបស់អ្នកឲ្យនៅជ្រុងមួយនៅទីបញ្ចប់បងប្រុសទី4របស់អ្នកវីលលៀមបានប៉ះបោអះអាងថាកំចាត់ជនក្បត់ជាតិចេញពីតុលាការនិងជួយសង្គ្រោះប្រទេសជាតិពីវិបត្តិគាត់មើលឃើញបញ្ហាដោយមិនសមហេតុផលបងប្រុសទី4របស់ខ្ញុំតែងតែស្មោះត្រង់តើគាត់អាចធ្វើបែបនេះបានដោយរបៀបណាឯកឧត្តមព្រះអង្គម្ចាស់អេដវើដទោះបីជាអ្នកសង្ស័យក៏ដោយអ្នកគួរតែស្ដាប់គាត់ជាមុនសិនវីលលៀមបានក្លាយជាអធិរាជវីលលៀមប្រាយភីលីបបានបាត់ខ្លួននៅពេលដែលរាជានុសិតបានផ្លាស់ប្ដូរដៃមិនអាចទៅរួចព្រះបតាមិនដែលអនុញ្ញាតឲ្យរាជានុសិតឈានដល់ចំណុចនោះទេប៉ុន្តែអ្នកបានទៅហើយអ្នកអាចសង្ស័យពីការបះបោរសម្រាប់ពេលនេះប៉ុន្តែមានរឿងមួយដែលអ្នកត្រូវតែជឿឥឡូវនេះតើអ្នកជាអ្វីនៅឆ្នាំទី11នៃរាជានុសិតបាទខាធីជាមហេសីរបស់ព្រះនាងរបស់អ្នកនឹងស្លាប់នៅចុងឆ្នាំនេះដោយរបៀបណាហ៊ានអ្នកខ្ញុំគ្មានហេតុផលណាដែលត្រូវញុះញង់អ្នកជាមួយនឹងជីវិតប្រពន្ធរបស់អ្នកទេសៀវភៅប្រវត្តិសាស្ត្រមានភាពច្បាស់លាស់ព្រះអង្គម្ចាស់អេដវើដទោះបីជាសម្រាប់តែព្រះនាងម្ចាស់ក្ត្រីក៏ដោយអ្នកគួរតែស្ដាប់លោកវៃខាធីនាងពិតជាល្អណាស់របាំរបស់មនុស្សជាច្រើនហាក់ដូចជាមានវានៅពេលដែលពួកគេមើលទៅល្អឥតខ្ចោះតើអ្នកអាចជួយសង្គ្រោះនាងបានទេលោកគ្រូដរាបណាអ្នកអាចនាំនាងមកកាន់ពិភពសម័យទំនើបខ្ញុំនឹងនាំនាងទៅពិនិត្យសុខភាពតើខ្ញុំត្រូវនាំនាងមកទីនេះដោយរបៀបណាកុំនិយាយអ្វីប្រញាប់ប្រញាល់ពេលអ្នកត្រឡប់មកវិញកុំឲ្យអ្នកស្នងមរតកភ័យស្លន់ស្លោហើយប្រាកដណាស់កុំឲ្យអ្នកណាដឹងថាអ្នកដឹងពីវាសនារបស់នាងជាមុនហេតុអ្វីដោយសារតែអ្វីដែលសម្លាប់មហេសីរបស់ព្រះនាងមិនមែនតែងតែជាជំងឺទេវាគឺជាមនុស្សលោកម្ចាស់តើលោកមានសុវត្ថិភាពទេមាននរណាម្នាក់បានធ្វើបាបនាងប៉ុន្តែដោយសារអ្នកនៅទីនេះអ្នកមិនអាចគ្រាន់តែការពារពីវាសនាបានទេអ្នកត្រូវតែប្រយ័ត្នប្រឆាំងនឹងលោកភីលោកវ៉ាឡេប្រសិនបើអ្នកពិតជាអាចជួយសង្គ្រោះខេតធឺរីនបានខ្ញុំនឹងធ្វើតាមការរៀបចំរបស់អ្នកលោកគ្រូមិនអីទេសិស្សថ្នាក់ទី2នៃសាលារបស់ព្រះអង្គម្ចាស់ដួលរលំបានចុះឈ្មោះជាផ្លូវការហើយស្វាគមន៍តែឈ្មោះថ្នាក់នេះស្ដាប់ទៅដូចជាអាក្រក់ម្លេះទេវាអាចស្ដាប់ទៅមិនល្អប៉ុន្តែវាដំណើរការលោកម្ចាស់គាត់បានអានអស់មួយរយៈហើយ
ឲ្យគាត់អានទៅវានឹងកាន់តែអាក្រក់ទៅប្រសិនបើគាត់មិនអាចផ្ដោតអារម្មណ៍បានលោកម្ចាស់វ័យគឺជាអ្វីដែលបានសរសេរនៅទីនេះជាការពិតទាំងអស់យ៉ាងហោចណាស់នោះជាអ្វីដែលប្រវត្តិសាស្ត្រនឹងនិយាយចាប់តាំងពីខ្ញុំបានបាត់ខ្លួនភ្លាមព្រះបតាច្បាស់ជាបារម្ភពីជំងឺហើយតើអ្នកណាដឹងថាវាអាចបង្កភាពវឹកវរអ្វីដូច្នេះនៅពេលអ្នកត្រឡប់ទៅវិញកុំប្រញាប់ពន្យល់អ្វីគ្រប់យ៉ាងរឿងសំខាន់បំផុតឥឡូវនេះកំពុងនាំ Katie មកទីនេះដើម្បីពិនិត្យសុខភាពតើពេលណាជាពេលក្រោយបើគ្មានអ្វីខុសអ្នកអាចមកលេងរៀងរាល់7ថ្ងៃម្ដងហើយស្នាក់នៅរយៈពេល7ថ្ងៃថ្ងៃវានឹងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលអ្នកត្រឡប់ទៅវិញកុំជូនដំណឹងមនុស្សច្រើនពេកជាពិសេសកុំឲ្យ Harem ដឹងថាអ្នកបានដឹងរួចហើយអំពីជោគវាសនារបស់ Katie ខ្ញុំយល់ថាពេលខ្ញុំត្រឡប់មកវិញខ្ញុំនឹងជួយសង្គ្រោះ Katie ជាមុនសិនលោកវ័យខ្ញុំចង់ស្នាក់នៅទីនេះពី3ថ្ងៃទៀតតើវាមិនអីទេបើខ្ញុំរៀនបន្ថែមខ្លះទៀតជាការពិតណាស់នៅពេលក្រោយដែលលោក Charles មកលេងគាត់អាចនាំមកនៅសេចក្តីរីករាយនិងការបូកតូចមួយគ្រួសារទាំងមូលអាចទទួលបានការពិនិត្យសុខភាពអរគុណលោកខ្ញុំនឹងសរសេរសម្បត្តិមួយច្បាប់ឲ្យ Charles យកទៅឲ្យ Richard គ្រាន់តែដើម្បីធ្វើឲ្យចិត្តរបស់គាត់ស្ងប់នោះគឺចាំបាច់ណាស់បើមិនដូច្នោះទេ Richard នឹងចាក់ចេញតើអ្នកកំពុងសរសេរអ្វីទៅកាន់ព្រះមាតាដ៏មានឫទ្ធានុភាពថាខ្ញុំកំពុងធ្វើបានល្អហើយអ្នកក៏កំពុងធ្វើបានល្អដែរខ្ញុំក៏នឹងប្រាប់គាត់ឲ្យធ្ងន់ធ្ងរដែរគិតអំពីស្ថានភាពរវាងអ្នកនិង Tommy កុំបារម្ភនេះជាមេរៀនដំបូងរបស់ព្រះមាតាអ្នកនៅក្នុងពិភពសម័យទំនើបតាមព្រះរាជក្រឹត្យរបស់អធិរាជទីក្រុងនេះត្រូវបិទគប់គ្មានអ្នកណាត្រូវបានអនុញ្ញាតឲ្យចូលឬចេញទេតើអ្នកល្អអ្វីសម្រាប់ខ្ញុំអ្នកបានប្រើយើងជាមនុស្សរងងអ្នកមិនដឹងថាព្រះអង្គម្ចាស់បាត់ទៅណាទេឬពេលគាត់បាត់ខ្លួនខ្ញុំគួរតែចិញ្ចឹមឆ្កែវិញល្អជាងប្រសិនបើអ្នករកមិនឃើញព្រះអង្គម្ចាស់ក្បាលរបស់អ្នកទាំងអស់គ្នានឹងវិលឥឡូវនេះទៅរកគាត់សូមព្រះអង្គម្ចាស់ដ៏មានឫទ្ធានុភាពស្ងប់ចិត្តគ្រូពេទ្យរាជវង្សបានផ្ញើសារមកថាព្រះមហាក្សត្រីយានីបានភ័យព្រួយយ៉ាងខ្លាំងហើយបានសន្លប់បាត់ស្មារតីតើមានអ្វីកើតឡើងចំពោះម៉ារីទៅកាន់វិមាន Serenity បន្តស្វែងរកព្រះអង្គម្ចាស់កុំទុកអ្វីចោលឲ្យសោះដើម្បីរកគាត់ព្រះនាងមហេសីមហាធិរាជបិទទីក្រុងអ្នកមានផ្ទៃពោះច្រើនអ្នកគួរតែត្រឡប់ទៅខាងក្នុងវិញតើសម្ដេចបានយាងទៅណាឲ្យប្រាកដសូមឯកឧត្តមអញ្ជើញត្រឡប់មកវិញដោយសុវត្ថិភាពលោកវ័យគឺជាអ្វីទាំងអស់នៅក្នុងសៀវភៅនេះជាការពិតបងប្រុសរបស់ខ្ញុំតើគាត់ពិតជានឹងក្លាយជាអធិរាជមែនឬបាទអធិរាជ William Pry ល្អគាត់ពិតជាហ៊ានមិនបន្ទោស William ទេជាមួយអ្នកទៅ Philip មិនអាចគ្រប់គ្រងដូចបានទេគាត់បានយកអំណាចរបស់ពួកគេលឿនពេកហើយនោះបានបង្កឲ្យមានការបះបោរដូច្នេះទីបំផុតខ្ញុំមិនអាចស្លាប់បានទេយ៉ាងហោចណាស់សម្រាប់ពេលនេះវាហាក់ដូចជាករណីនោះហើយលោកម្ចាស់តើនេះជាអ្វីតើអ្នកមានវាដោយរបៀបណាតើនេះក៏ជាវត្ថុវេទមន្តទំនើបដែរឬវាជាការចូលប្រើជាសកលមនុស្សសម័យទំនើបប្រើវាដើម្បីទៅជួបគ្រូពេទ្យកក់សន្តាគារនិងធ្វើរឿងជាច្រើនទៀតដូច្នេះនៅក្នុងពិភពសម័យទំនើបខ្ញុំមានកន្លែងចូលប្រើប្រាស់ទំនើបមួយឥឡូវនេះតើអ្នកទាំងអស់គ្នាកំពុងនិយាយអំពីរឿងនេះមែនទេតើអ្នកមានមួយដែរដោយរបៀបណាសូមអភ័យទោសដែលរំខានលោកវ៉ៃចៃដន្យណាស់ចក្ខុវិស័យរបស់ខ្ញុំគ្រាន់តែព្រើហើយខ្ញុំស្រាប់តែទទួលបានកាត់មួយដូចនេះព្រះមាតាក៏មានមួយដែរនេះជារបស់ Katie វាហាក់ដូចជានរណាម្នាក់ដែលវាសនារបស់ពួកគេជាប់តាក់ទងនឹងអ្នកក៏នឹងត្រូវបានទទួលស្គាល់នៅទីនេះដែរប៉ុន្តែហេតុអ្វីបានជារបស់ Katie មិនពេញលេញប្រហែលជាដោយសារតែនាងមិនទាន់មកទីនេះនៅឡើយទេខ្ញុំពិតជានឹងនាំនាងមកពេលក្រោយប៉ុន្តែការចូលប្រើក៏លេចឡើងយ៉ាងហោចណាស់មានន័យថានាងមានឱកាសមកទីនេះទាំងរស់លោកម្ចាស់ព្រោះឥឡូវនេះខ្ញុំមានកន្លែងចូលប្រើប្រាស់ទំនើបរបស់ខ្ញុំហើយចុងបញ្ចប់របស់ខ្ញុំក្នុងនាមជាព្រះអង្គម្ចាស់ដែលដួលរំបានផ្លាស់ប្ដូរល្អការមានអត្តសញ្ញាណប័ណ្ណមិនមានន័យថាចុងបញ្ចប់របស់អ្នកបានផ្លាស់ប្ដូរទេបន្ទាប់មកយើងនឹងបន្តផ្លាស់ប្ដូរវាយ៉ាងហោចណាស់លើកនេះយើងមិនមែនដៃទេរបៀបណាមួយសម្រាប់អ្នករាល់គ្នាឥឡូវនេះអ្នកទាំងអស់គ្នាមានស៊ីមកាត់ហើយជាមួយនេះយើងអាចតាក់ទងគ្នាបានយ៉ាងងាយស្រួលរឿងនេះតូចជាង tablet ទៅទៀត
ប៉ុន្តែវានៅតែអាចផ្ញើសារបានវាផ្ញើសារធ្វើការហៅទូរស័ព្ទនិងស្វែងរកព័ត៌មានចងចាំថាកុំចុចលើការទូទាត់ណាមួយឡើយហើយកុំស្កេនលេខកូដ QR ដោយចៃដន្យតើលេខកូដ QR ជាអ្វីយើងនឹងនិយាយអំពីវានៅពេលក្រោយរៀនពីរបៀបឆ្លើយទូរស័ព្ទថ្ងៃនេះជាមួយរបស់នេះប្រសិនបើ Richard មានអាសន្នតើគាត់អាចត្រូវបានជូនដំណឹងភ្លាមៗទេតាមទ្រឹស្ដីបាទប៉ុន្តែត្រឡប់ទៅសម័យបុរាណវិញសញ្ញាខ្សោយវាមិនតែងតែឆ្លងកាត់ទេនោះជាទិន្នន័យសំខាន់ខ្ញុំនឹងទាញយកវាជាមុនសមាជិកព្រឹទ្ធសភាប្រាយដល់ល្ងងខ្លៅនោះតើនោះជារបៀបដែលអ្នកដកហូតអំណាចរបស់ដូចមែនទេអ្នកទាំងនោះជាបងប្អូនរបស់ខ្ញុំមិនគួរឲ្យគាត់កើតមកតាំងពីដំបូងឡើយគ្មានអ្វីចម្លែកទេដែលដូច William បានបះបោរតើអ្នកណាអាចទ្រាំទ្រនឹងរឿងនេះបានពេលយើងត្រឡប់មកវិញខ្ញុំត្រូវតែនាំ Henry និងព្រះមេតាខ្ញុំមកទីនេះដែរនោះសម្រាប់ Philip គ្មានផ្លូវណានៅក្នុងឋាននរកទេមិនអីទេស្ងប់ចិត្តសិនអ្នកនៅតែមានឱកាសផ្លាស់ប្ដូរអ្វីពេលអ្នកអានប្រវត្តិសាស្ត្រសូមកែសម្រួលផ្នត់គំនិតរបស់អ្នកកុំយកវាជារឿងផ្ទាល់ខ្លួនពេកបើមិនដូច្នោះទេខ្ញុំខ្លាចអ្នកសម្ពាធឈាមនឹងកើនឡើងហើយអ្នកនឹងស្លាប់កុំបារម្ភអីលោកខ្ញុំនៅតែអាចដោះស្រាយរឿងនេះបានការវេចខ្ចប់វាទាំងអស់គឺកាន់តែមានគ្រោះថ្នាក់គ្រាន់តែមើលគាត់ពីរបៀបដែលគាត់ប្រព្រឹត្តចំពោះកូនប្រុសរបស់គាត់ហើយបន្ទាប់មកមើលព្រះបតាខ្ញុំប្រៀបធៀបពួកគេគ្រាន់តែធ្វើឲ្យខ្ញុំខឹងឆាលេខ្ញុំនិយាយមិនចេញពេលអ្នកត្រឡប់មកវិញកុំគ្រាន់តែបង្ហាញទូរស័ព្ទរបស់អ្នកខ្ញុំបានរៀបចំបញ្ជីរបស់របរសម្រាប់អ្នកនៅទីនេះដំបូងអ្នកត្រូវធ្វើឲ្យអធិបតីឲ្យដឹងថាអ្នកជាព្រះអង្គម្ចាស់ទី2បញ្ហានៃការចាក់ចេញរបស់អ្នកអង្គញា Thomas លើកឡើងវាឡើងប៉ុន្តែត្រូវប្រយ័ត្នចំពោះវិធីសាស្ត្ររបស់អ្នកទី3សម្បត្តិរបស់ព្រះមេដាអ្នកត្រូវតែប្រគល់ជូនព្រះមហាក្សត្ររបស់អ្នកផ្ទាល់នឹងលិខិតជូនព្រះមហាក្សត្រចងចាំថាកុំគ្រាន់តែរងទុក្ខដោយស្ងៀមស្ងាត់ប៉ុន្តែកុំគ្រាន់តែបះបោរដែរកុំបារម្ភអីព្រះមេដាលោកម្ចាស់លឿនគាត់កំពុងត្រឡប់ទៅវិញយកទូរស័ព្ទដៃនិងសម្បត្តិរបស់ព្រះមេដាអ្នកទៅឆាលស្ទប់ដង្ហើមរបស់អ្នកចូលចាំថាកុំឲ្យពាក្យសម្ដីសំបីតែមួយម៉ាត់របស់ Richard ធ្វើឲ្យអ្នកទន់ខ្សោយឡើយអ្នកជាព្រះអង្គម្ចាស់អ្នកមិននៅទីនេះដើម្បីឲ្យគេសម្លាប់ទេជាមួយគាត់ត្រឡប់មកវិញលើកនេះខ្ញុំខ្លាចថាគាត់នឹងប្រឈមមុខនឹងសូរ៉ាដោយផ្ទាល់ដល់ពេលដែលគាត់បានធ្វើឲ្យលើកនេះកុំឲ្យពួកគេចាក់ចោលគាត់ដូចគាត់ដឹងទៀតអីក្រេសបានធ្វើអ្វីមួយកើតឡើងសួស្ដី Charles Eden គោរពដល់ព្រះមហាក្សត្រ Charles ហេតុអ្វីបានជាព្រះមេដារបស់អ្នកមិនត្រឡប់មកវិញសូមកុំបារម្ភអីព្រះមហាក្សត្រនេះជាសម្បត្តិមួយពីព្រះមេដាអ្នកនឹងយល់នៅពេលអ្នកអានវាមិនអីទេគាត់អាចរៀនបានបន្ថែមទៀតពេលស្នាក់នៅទីនោះវានឹងល្អសម្រាប់ Albion ដែរតើ Grace អាចនិយាយបែបនេះដោយរបៀបណាប្រាប់ខ្ញុំឲ្យបញ្ជូន Tommy ឲ្យក្រោកឈរឡើង Charles មិនមែនអ្នកកំពុងនិយាយពីក្រោយខ្នងខ្ញុំទេហេតុអ្វីបានជាព្រះមហាក្សត្រមានបន្ទូលដូច្នេះព្រះអង្គម្ចាស់ហាក់ដូចជាបានផ្លាស់ប្ដូរច្រើនអ្នកនៅតែបដិសេធវាប្រសិនបើវាមិនមែនជាអ្នកទេហេតុអ្វីបានជាព្រះមេដារបស់អ្នកសូមឲ្យខ្ញុំបញ្ជូន Tommy ទៅឆ្ងាយតើអ្វីដែលម្ចាស់ក្ត្រីមានបន្ទូលពិតជាខុសមែនទេខាលតើអ្នកឈួតទេខ្ញុំបានសូមឲ្យព្រះមហាក្សត្រហៅខ្ញុំថាជាព្រះអង្គម្ចាស់តើពេលណាដែលអង្គញា Thomas Eden នឹងចាក់ចេញប្រសិនបើព្រះមហាក្សត្រគិតថាដូច Thomas Eden មានសមត្ថភាពជាងការដកហូតងារជារីតិយាតរបស់ខ្ញុំហើយប្រគល់វាទៅឲ្យដូចតើព្រះអង្គម្ចាស់យេស៊ូហ៊ានធ្វើដូចម្ដេច Tommy ជាបងប្រុសរបស់អ្នកវាពិតជាដោយសារតែគាត់ជាបងប្រុសរបស់ខ្ញុំថាខ្ញុំត្រូវតែទទួលបានចម្លើយច្បាស់លាស់ប្រសិនបើព្រះមហាក្សត្រគ្រាន់តែអាណិត Tommy នោះគឺជាចំណងរបស់អ្នកជាព្រះបតានិងកូនប្រុសប៉ុន្តែប្រសិនបើអ្នកអនុញ្ញាតឲ្យគាត់ស្នាក់នៅទីនេះដើម្បីប្រយុទ្ធដើម្បីតំណែងរបស់ខ្ញុំដែលមិនស្រឡាញ់គាត់តតែសោះអ្នកកំពុងរុញយើងទាំងពីរចូលទៅក្នុងផ្លូវតច្រក David គ្រូរបស់អ្នកតើអ្នកនិយាយរឿងទាំងអស់នេះដោយរបៀបណាដែរលោកគ្រាន់តែបង្រៀនខ្ញុំរឿងមួយប៉ុណ្ណោះព្រះអង្គម្ចាស់មិននៅទីនេះដើម្បីសុំទោសទេតំណែងរាជយាតមិនមែនជាអ្វីដែលនរណាម្នាក់អាចទទួលយកបានទេរញ៉េញ៉ៃជាមួយក្រុងកោងខ្ញុំនឹងទទួលខុសត្រូវទាំងស្រុងបញ្ហានៅក្នុងវិមានរបស់រាជយាតខ្ញុំក៏អាចជួសជុលពួកគេបានដែរប៉ុន្តែក្នុងនាមជាព្រះអង្គម្ចាស់ខ្ញុំពិតជាមិនអាចធ្វើបែបនេះបានទេឈរមើលថែTommyទាំងអស់គ្នាដូចជាគាត់ជាព្រះអង្គម្ចាស់ទី2ព្រះមេដានៅទីនោះសុខសប្បាយទេខ្ញុំនឹងធ្វើតាមដំបូន្មានរបស់នាងបម្រើការជាព្រះអង្គម្ចាស់ឲ្យបានត្រឹមត្រូវប៉ុន្តែអ្វីដែលខ្ញុំគិតនៅថ្ងៃនេះគ្រាន់តែត្រូវនិយាយវាតើអ្នកពិតជាគិតថាខ្ញុំលំអៀងមែនទេខ្ញុំមិនហ៊ានទីពីចិត្តណារបស់ព្រះមហាក្សត្រទេខ្ញុំគ្រាន់តែដឹងថាប្រសិនបើរឿងនេះនៅតែបន្តនៅទីនោះវាមាននឹងគ្មានសន្តិភាពទេចង្វាក់មួយនឹងកើតឡើងរវាងពួកយើងហើយអាឡបៀនទាំងមូលនឹងធ្លាក់ចូលទៅក្នុងភាពវឹកវរដែលត្រូវបានបណ្ដេញចេញខ្ញុំនឹងឈប់សម្រាក
ឈប់ត្រឹមនឹងហើយពាក្យសម្ដីរបស់អ្នកទាំងអស់នៅថ្ងៃនេះតើអ្នកកំពុងព្យាយាមបង្ខំខ្ញុំឲ្យជ្រើសរើសមែនទេរវាងអ្នកនិងថមមីខ្ញុំមិនបង្ខំព្រះករុណាឲ្យជ្រើសរើសទេគ្រាន់តែចង់សួរតើព្រះករុណាធ្លាប់ចាត់ទុកខ្ញុំដូចជាព្រះអង្គម្ចាស់ពិតប្រាកដដែរឬទេថមមីអ្នកល្ងងខ្លៅគឺជាបងប្រុសរបស់អ្នកពិតជាដោយសារតែគាត់ជាបងប្រុសរបស់ខ្ញុំមិនចង់ឲ្យយើងបញ្ចប់ការប្រយុទ្ធរហូតដល់ស្លាប់ទេនៅឆ្នាំទី16នៃរាជាណាចក្រឆាលអេដែនត្រូវបានបង្ខំឲ្យធ្វើការបះបោរបន្ទាប់ពីបរាជ័យគាត់បានបាត់បង់តំណែងរបស់គាត់មួយឆ្នាំក្រោយមកគាត់បានស្លាប់នៅផ្លែកហ្វ្រែដែលមិនអាចទៅរួចនោះគឺមិនអាចទៅរួចព្រះករុណានេះជាវាសនាដែលបានកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រប្រសិនបើខ្ញុំពិតជាបះបោរមែនកំហុសប្រកាសជារបស់ខ្ញុំប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែចង់សួរតើអ្នកណាជាជំហានដែលជំរុញខ្ញុំដល់ចំណុចនោះលោក Charles Eben នឹងបន្តបង្កើតរបស់របរជាច្រើនទៀតតែផ្ដល់ផលប្រយោជន៍ដល់ប្រទេសជាតិនិងប្រជាជនខ្ញុំក៏នឹងបំពេញតួនាទីរបស់ខ្ញុំជាព្រះអង្គម្ចាស់ដោយស្មោះស្ម័គ្រផងដែរខ្ញុំគ្រាន់តែសូមឲ្យព្រះមហាក្សត្រពិចារណាឡើងវិញវិមានអាកាសមានន័យថាជាកន្លែងដែលខ្យល់ជាកម្មសិទ្ធិវាមិនមែនជាកន្លែងសម្រាប់នរណាម្នាក់ទេមកតស៊ូដើម្បីអត្ថប្រយោជន៍និងតំណែងខ្ញុំហត់ហើយខ្ញុំនឹងត្រឡប់ទៅវាំងរាជយាតវិញដើម្បីសម្រាកតើវាអាចថាខ្ញុំពិតជាខុសមែនទេចំពោះអ្វីដែលបានកើតឡើងនៅថ្ងៃនេះគ្មានពាក្យមួយម៉ាត់ណាចេញពីបន្ទប់នេះទេបើអ្នកណាហ៊ានបញ្ចេញវាពួកគេនឹងប្រឈមមុខនឹងទណ្ឌកម្មដ៏ធ្ងន់ធ្ងរបាទព្រះករុណាតែធ្វើឲ្យខ្ញុំភ័យខ្លាចរហូតដល់ស្លាប់តើអ្នកខ្លាចអ្វីគាត់ជាព្រះបិតារបស់អ្នកតើគាត់អាចធ្វើអ្វីបានការវាយដំច្រានបំផុតព្រះបិតារបស់ខ្ញុំតែងតែបែបនេះប៉ុន្តែខ្ញុំចាស់ហើយឥឡូវនេះគាត់មិនអាចយកឈ្នះខ្ញុំបានទៀតទេវិធីសាស្ត្រនោះពិតជាដំណើរការមែនជាធម្មតាព្រះមហាក្សត្រនឹងដាក់ទោសខ្ញុំប៉ុន្តែថ្ងៃនេះបានដំណើរការទៅយ៉ាងរលូនគាត់គ្រាន់តែអនុញ្ញាតឲ្យខ្ញុំដើរចេញពីទីនោះឯកឧត្តមនៅថ្ងៃនេះនៅចំពោះមុខព្រះមហាក្សត្រពាក្យសម្ដីរបស់អ្នកពិតជាខុសខើពេកហើយវាពិតជាមិនស័ក្តិសមជារាជយាតទេខ្ញុំជឿថាអ្នកគួរតែសុំទោសនៅព្រះបរមរាជវាំងនៅថ្ងៃស្អែកដើម្បីរក្សាការគោរពរវាងព្រះបិតានិងកូនប្រុសខ្ញុំទើបតែត្រឡប់មកវិញតើអ្នកដឹងដោយរបៀបណាអ្វីដែលបានកើតឡើងនៅក្នុងរដ្ឋាភិបាលបានធ្វើឲ្យអ្នកភ្ញាក់ផ្អើលហើយអ្នកណាជាអ្នកផ្ញើអ្នកមកដើម្បីបញ្ចុះបញ្ចូលខ្ញុំឲ្យសុំទោសព្រះមហាក្សត្រគឺគ្រាន់តែគិតដល់ឧត្តមគតិរបស់អ្នកប៉ុណ្ណោះអ្នកធ្លាប់រំខានខ្ញុំបែបនេះពីមុនដើរលឿនពេកធ្វើឲ្យមាននរណាម្នាក់ងឿងឆ្ងល់ញ៉ាំសាច់ខ្លះនរណាម្នាក់កំពុងត្អូញត្អែជួសជុលផ្ទះឲ្យនរណាម្នាក់អ៊ូតមហើយឥឡូវនេះសម្បីតែអ្វីដែលខ្ញុំនិយាយទៅកាន់ព្រះករុណាអ្នកត្រូវសម្រេចចិត្តបញ្ជូនការបញ្ជាទិញមន្ត្រីទាំងអស់នៅក្នុងវិមានរាជយាតនឹងត្រូវស៊ើបអង្កេតចាប់ពីថ្ងៃនេះទៅអ្នកណាដែលតាក់ទងជាមួយខាងក្រៅបញ្ជូនព័ត៌មានដោយសម្ងាត់ឬប្រើលេខនៃការផ្ដល់ដំបូន្មានដល់ខ្ញុំទៅចំពោះមុខព្រះមហាក្សត្រដើម្បីបំភ្លើសនិងញុះញង់បញ្ហាសរសេរឈ្មោះរបស់ពួកគេទាំងអស់ចុះឯកឧត្តមខ្ញុំសូមអង្វរអ្នកឲ្យសម្អាតវិមានរាជយាតលោកវ៉ៃនិងលោកណេតនិយាយត្រូវប្រសិនបើវិមានអាកាសពោពេញទៅដោយជនក្បត់មុខពីរតំណែងរបស់ខ្ញុំជាព្រះអង្គម្ចាស់នឹងត្រូវពួកគេទាញទម្លាក់ចុះទីបំផុតចាប់ផ្ដើមថ្ងៃនេះខ្ញុំត្រូវតែធ្វើឲ្យមនុស្សគ្រប់គ្នាយល់តើវិមានរាជយាតពិតជាទឹកដីរបស់អ្នកណានោះហើយជារឿងរ៉ាវទាំងមូលនោះហើយជារបៀបដែលវាបានកើតឡើងឃើញទេខ្ញុំបានប្រាប់អ្នកថាគាត់ជាព្រះបិតារបស់អ្នកយ៉ាងច្រើនបំផុតគាត់នឹងវាយអ្នកតើគាត់អាចធ្វើអ្វីទៀតចំពោះអ្នកអេតវិធីសាស្ត្ររបស់អ្នកពិតជាដំណើរការតើអ្នកទាំងអស់គ្នាកំពុងចែករំលែកគន្លឹះនៃការរស់រានមានជីវិតរបស់ព្រះអង្គម្ចាស់ដែរឬទេឬកំណត់ចំណាំអំពីការត្រូវគេវាយដំខ្ញុំឆ្ងល់ថាតើព្រះបតាខ្ញុំសុខសប្បាយជាទេនៅទីនោះគាត់នឹងមិនសម្លាប់មនុស្សគ្រប់គ្នានៅក្នុងរាជានុសិទ្ធទេតើលោកម្ចាស់នឹងតើខ្ញុំត្រូវត្រឡប់ទៅវិញដោយរបៀបណាវាគួរតែដល់ពេលហើយនៅទីនេះគឺជាទឹកបរិសុទ្ធលោកម្ចាស់ខ្ញុំនឹងនាំ Katie មកទីនេះក្នុងរយៈពេល7ថ្ងៃឥឡូវនេះអេតបានត្រឡប់មកវិញហើយគាត់ប្រកាសជាត្រូវស្ដីបន្ទោសហើយវាប្រហែលជាឈឺចាប់ជាងរបស់អ្នកទៅទៀតអូគាត់ចេញដាក់គាត់ចុះហើយបញ្ឈប់គាត់ដោយចម្បាំងសម្រាប់គ្រួសារទាំងមូលរបស់គាត់សូមមេត្តាករុណាផងព្រះអង្គអេឌីកន្លែងណានៅលើផែនដីតើអ្នកបានទៅទេតើខ្ញុំគួរពន្យល់រឿងនេះទៅកាន់ឡារីយ៉ាងដូចម្ដេចការបាត់ខ្លួនរបស់ម្ចាស់កត្រីរង្គោះរង្គើគ្រីស្ទជាតិប្រសិនបើរាជយាតវ័យក្មេងថ្មីម្នាក់ត្រូវបានដាក់ឈ្មោះឥឡូវនេះសូមទូរស័ព្ទទៅតុលាការទៅវគ្គមួយថ្ងៃនេះខ្ញុំចង់ឃើញឆ្កែណាខ្លះហ៊ានប្រាថ្នាហ៊ានឡើងតំណែងខ្ញុំនឹងសម្លាប់ពួកគេម្នាក់ចុងក្រោយខ្ញុំពិតជាត្រឡប់មកវិញហើយអេឌី
ដូច្នេះទីបំផុតអ្នកបានសម្រេចចិត្តត្រឡប់មកវិញបាត់ខ្លួនដោយគ្មានពាក្យមួយម៉ាត់ព្រះបតាខ្ញុំខុសហើយសូមលើកលែងទោសឲ្យខ្ញុំផងខ្ញុំនឹងវាយអ្នកឲ្យស្លាប់នៅថ្ងៃនេះព្រះបតាចាំសូមឲ្យខ្ញុំពន្យល់ថាខ្ញុំមានការជួបដ៏អស្ចារ្យមួយនិយាយអ្វីទៀតខ្ញុំមិនប្រហុកអ្នកទេក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះខ្ញុំបានបាត់ខ្លួនខ្ញុំធ្លាប់ស្ថិតនៅក្នុងអាណាចក្រនៃអភូតហេតុតោះយើងត្រឡប់ទៅនិយាយគ្នាវិញអធិរាជដ៏អស្ចារ្យនៃរាជយាតសវនាការតុលាការថ្ងៃនេះត្រូវបានផ្អាកក្មេងល្ងងឲ្យបាត់ខ្លួនដោយគ្មានពាក្យហើយឥឡូវនេះអ្នកកំពុងនិយាយអំពីការជួបគ្នាដ៏អស្ចារ្យមួយចំនួនព្រះមេដាខ្ញុំកំពុងនិយាយការពិតខ្ញុំនឹងបង្រៀនមេរៀនមួយដល់អ្នកហើយនោះក៏ជាការពិតដែររងចាំមួយនេះយូរគ្រប់គ្រាន់ហើយវាគាត់ខ្លាំងណាស់ព្រះបតាកុំបន្ថែមប្រេងឥន្ធនៈទៅក្នុងភ្លើងអ្នកណាប្រាប់អ្នកឲ្យបំភ័យព្រះមេដារបស់អ្នកព្រះមេដាព្រះបតាតើអ្នកដឹងទេថាខ្ញុំបានឃើញអ្នកណានៅក្នុងអាណាចក្រនៃអច្ឆរិយៈតើអ្នកបានឃើញស្ដេចនៃឋានសួគ៌ទេម្ចាស់ក្ត្រីនៃស្ថានសួគ៌ខ្ញុំបានឃើញព្រះអង្គម្ចាស់ឆាលេសអ៊ីដេននិងម្ចាស់ក្ត្រីក្រេសអ៊ីបែនអូទេអេឌីតើខ្ញុំវាអ្នកដោយល្ងងខ្លៅអ្នកឈួតហើយឬនៅព្រះមេដាពេលឃើញរូបនេះអ្នកនឹងយល់ហើយនេះគឺជាឧបករណ៍ដ៏អស្ចារ្យខ្ញុំបាននាំមកវិញពីអាណាចក្រនៃអច្ឆរិយៈវាអាចបញ្ជាក់ពីកន្លែងដែលខ្ញុំបានទៅហើយវាក៏អាចប្រាប់យើងពីអ្វីដែលនឹងកើតឡើងចំពោះតំបន់នានាតើអ្នកបានឃើញអ្វីពិតប្រាកដព្រះមេដាព្រះបតាចំពោះអ្វីដែលនឹងកើតឡើងបន្ទាប់អ្នកត្រូវតែត្រៀមខ្លួនរឿងនេះជាអ្វីដែលអ្នកហៅថាឧបករណ៍ដ៏ទេវភាពនេះត្រូវបានគេហៅថា template វាស្វែងរកព័ត៌មានចាក់វីដេអូហើយថែមទាំងចាក់តន្ត្រីទៀតផងដោយគ្រាន់តែ5រ៉េមដៃមួយអ្នកអាចសរសេរនិងគូរលើវាបានវាពិតជាចម្លែកណាស់វាពិតជាផ្លាស់ទីពីអាណាចក្រនៃអច្ឆរិយៈតើអ្នកគ្រាន់តែយករបស់របរវិញទេតើអ្នកបានសួរអ្វីអំពីរាជាណាចក្ររបស់យើងទេខ្ញុំទើបតែទៅដល់ចំណុចនោះអមតៈបាននិយាយថាខាធីនឹងទទួលមរណភាពនៅឆ្នាំទី11នៃរាជានុសិទ្ធនៅក្នុងខែវិច្ឆិកាតើរឿងនេះអាចកើតឡើងយ៉ាងដូចម្តេចទោះបីជា Catherine មានផ្ទៃពោះច្រើនក៏ដោយនាងតែងតែល្អហើយពួកគេនិយាយថា Henry ក៏នឹងស្លាប់វ័យក្មេងដែរមិនសមហេតុផលតើការជួបបារីអមតៈនេះជាអ្វីចុចអង្គុយចុះមុនគេទុក Eddie និយាយចប់សិននោះជាកូនប្រសារស្រីនិងចៅប្រុសរបស់ខ្ញុំគាត់និយាយថាពួកគេនឹងស្លាប់វ័យក្មេងហើយខ្ញុំគួរតែជឿវាព្រះបតាខ្ញុំក៏មិនចង់ជឿដែរប៉ុន្តែការនិយាយអំពីការបះបោររបស់ William ការបាត់ខ្លួនរបស់ Philip និងការស្លាប់របស់ខ្ញុំនៅឆ្នាំទី25នៃរាជានុសិទ្ធអ្វីៗគ្រប់យ៉ាងតម្រង់ជួរគ្នាប្រសិនបើមានឱកាសសូម្បីតែបន្តិចក៏ដោយវាជាការពិតយើងមិនអាចប្រថុយវាបានទេចុះបើមនុស្សអមតៈនិយាយថាពួកគេអាចសង្គ្រោះបានវិញកុំភ័យស្លន់ស្លោពួកអមតៈបាននិយាយថានៅតែមានពេលវេលារងចាំ7ថ្ងៃខ្ញុំនឹងនាំ Katy ទៅកាន់អាណាចក្រនៃអច្ឆរិយៈពួកគេពិតជាអាចព្យាបាលនាងបាននៅទីនោះមិនអីទេ7ថ្ងៃយើងនឹងរងចាំ7ថ្ងៃប៉ុន្តែសម្រាប់7ថ្ងៃនេះនៅជុំវិញ Katy សូម្បីតែសត្វរួយក៏មិនត្រូវបានអនុញ្ញាតឲ្យនៅជិតដែរខ្ញុំយល់ហើយខ្ញុំនឹងការពារ Katy ដោយខ្លួនឯងព្រះមេដាអ្នកនិង Henry គួរតែមកជាមួយខ្ញុំមានអច្ឆរិយៈជាច្រើននៅទីនោះខ្ញុំមិនអាចពន្យល់វាទាំងអស់ក្នុងរយៈពេលដ៏ខ្លីបែបនេះបានទេពួកគេមានថ្នាំនិងឧបករណ៍ដ៏អស្ចារ្យដែលអាចរកឃើញជំងឺដែលលាក់កំបាំងណាមួយនៅក្នុងខ្លួនអ្នកនិង Henry ត្រូវតែទៅពិនិត្យសុខភាពខ្ញុំនឹងស្រួលចិត្តឥឡូវនេះក្មេងល្ងងឲ្យអ្នកមិនទាន់គិតពីខ្លួនឯងនៅឡើយទេអ្នកបារម្ភពីយើងមុនគេខ្ញុំបានអានសៀវភៅប្រវត្តិសាស្ត្ររួចហើយពីព្រោះយើងដឹងរឿងជាមុនយើងគួរតែត្រៀមខ្លួនឲ្យបានល្អដើម្បីជៀសវាងការសោកស្ដាយនាពេលអនាគតខ្ញុំតែងតែនិយាយថាកូនប្រុសរបស់យើងពិតជាមានពូណាស់នៅតែធ្វើពុតជារឹងរូសក្នុងពេលវេលាបែបនេះអេឌីរក្សារឿងនេះជាសម្ងាត់សម្រាប់ពេលនេះបើអ្នកណាហ៊ានប៉ះ Catherine និង Henry ខ្ញុំនឹងបកស្បែកពួកវាទាំងរស់ខ្ញុំយល់ហើយខាធីរងចាំខ្ញុំ7ថ្ងៃ7ថ្ងៃត្រឹមត្រូវបាត់ក្នុងរយៈពេល7ថ្ងៃខ្ញុំនឹងនាំ Katy និង Harry ទៅកាន់ពិភពសម័យទំនើបសម្រាប់ការពិនិត្យសុខភាពរយៈពេល7ថ្ងៃនេះជាមួយ Catherine គ្មានអ្វីអាចខុសបានទេ Eddie តើអ្នកសង្ស័យអ្នកណាលោកវៃបាននិយាយថាយើងមិនអាចគ្រាន់តែការពារខ្លួនពីវាសនាបានទេប៉ុន្តែក៏ធម្មជាតិរបស់មនុស្សដែរផ្ញើការបញ្ជាទិញឆ្មាំអធិរាជទ្វេដងនៅជុំវិញព្រះនាងមហេសីអស្អាហារសម្លៀកបំពាក់អ្វីក៏ដោយដែលនាងញ៉ាំឬស្លៀកពាក់ត្រូវតែត្រួតពិនិត្យយ៉ាងហ្មត់ចត់មែនហើយអធិរាជធំឃុំឃាំងលោកស្រី Lucy នៅក្នុងបន្ទប់របស់នាងដោយគ្មានបញ្ជាពីខ្ញុំម្ចាស់ក្ត្រីឬព្រះអង្គម្ចាស់នាងមិនត្រូវដើរចេញទៅខាងក្រៅឡើយព្រះបតាយើងមិនទាន់មានភស្តុតាងនៅឡើយទេនៅពេលដែលយើងធ្វើពួកគេនឹងស្លាប់
ខ្ញុំមិនឆ្លៀតឱកាសនោះទេនឹងហើយគាត់ទៅរាជធានីភ្លាមព្រះបតាវីលមិនទាន់បានធ្វើអ្វីខុសនៅឡើយទេប៉ុន្តែគាត់អាចធ្វើនៅពេលអនាគតខ្ញុំនឹងវាយគាត់មុនគេក្នុងករណីមានអាសន្នចែកមិនអីទេខ្ញុំនឹងមិនវាយគាត់រហូតដល់ស្លាប់ទេគ្រាន់តែនាំគាត់ត្រឡប់មកទីនេះវិញជាមុនសិនខ្ញុំនឹងតាមដានគាត់ដោយខ្លួនឯងអ្វីដែលបានកើតឡើងនៅព្រះបរមរាជវាំងហើយអ្វីបានជាព្រះបតាធិរីភ្លាមនោះរំលឹកខ្ញុំទៅរដ្ឋធានីដោយមិនបង្អង់យូរខ្ញុំគ្រាន់តែព្រះអង្គគុំចាស់បានចាក់ចេញពីរាជធានីកាលពីប៉ុន្មានថ្ងៃមុនហើយបន្ទាប់មកបានត្រឡប់មកវិញរាជធានីត្រូវបានបិទទ្វារតាំងពីពេលនោះមកមានអ្វីមួយបានកើតឡើងចំពោះបងប្រុសរបស់ខ្ញុំបន្ទាប់មកតែយើងកំពុងរងចាំអ្វីខ្ញុំកំពុងចាក់ចេញទៅរាជធានីឥឡូវនេះតើអ្នកហៅខ្ញុំថាបញ្ជារបស់អធិរាជដ៏អស្ចារ្យគឺបន្ទាន់មែនទេសូមចាក់ចេញភ្លាមសូមឲ្យបងប្រុសមានសុវត្ថិភាពខាធីទើបតែ7ថ្ងៃប៉ុណ្ណោះ7ថ្ងៃគឺជាអ្វីដែលពួកយើងត្រូវការអ្នកនឹងមិនអីទេប្រសិនបើអ្នកជួបប្រទះនឹងការជួបប្រទះដ៏អស្ចារ្យនេះហើយខ្ញុំក៏ទទួលបានអត្ថប្រយោជន៍ពីវាដែរខ្ញុំចាត់ទុកខ្លួនឯងថាពិតជាមានសំណាងណាស់ឯកឧត្តមលោកស្រីលូស៊ីស្នើសុំការចូលជួបសម្ដែងការគួរសមប្រាប់នាងឲ្យត្រឡប់មកវិញចាប់ពីថ្ងៃនេះទៅដោយគ្មានបញ្ជាពីព្រះបតាព្រះមេដាឬខ្លួនខ្ញុំផ្ទាល់មិនត្រូវបានអនុញ្ញាតឲ្យទៅណាមកណាទេនៅជិតព្រះនាងម្ចាស់ក្ត្រីព្រះអង្គម្ចាស់មានរឿងអ្វីកើតឡើងខ្ញុំមិនទាន់ប្រកាសនៅឡើយទេប៉ុន្តែសម្រាប់រយៈពេល7ថ្ងៃនេះខ្ញុំមិនអាចទុកចិត្តអ្នកណាម្នាក់បានទេព្រះអង្គម្ចាស់នឹងមិនឃើញខ្ញុំទេព្រះរាជក្រឹត្យដ៏អស្ចារ្យរបស់ព្រះមហាក្សត្រីយានីលូស៊ីអ្នកមិនត្រូវចាកចេញពីកន្លែងស្នាក់នៅរបស់អ្នកដោយគ្មានការបញ្ជាទេប្រសិនបើអ្នកមិនស្ដាប់បង្គាប់អ្នកនឹងត្រូវសម្លាប់នៅនឹងកន្លែងទទួលយកក្រឹត្យនេះលោកស្រីលូស៊ីព្រះករុណាព្រះមហាក្សត្រទ្រង់ត្រាស់បង្គាប់សូមទៅលុតជង្គង់នៅក្នុងសួនច្បាររាជវង្សនាងចង់ឲ្យខ្ញុំលុតជង្គង់តើខ្ញុំបានធ្វើអ្វីពូតើអ្នកសុខសប្បាយជាទេបងប្រុសតើមានអ្វីខុសជាមួយព្រះបតាធិរាជនឹងឈប់សួរគ្រាន់តែទៅលុតជង្គង់ឥឡូវនេះតើខ្ញុំបានធ្វើអ្វីខុសពិតប្រាកដដែលធ្វើឲ្យគាត់លុតជង្គង់អូល្អណាស់សូមជូនពរអ្នកឲ្យមានសំណាងល្អព្រះបតាហេតុអ្វីពូត្រូវលុតជង្គង់លោកម្ចាស់ខ្ញុំបាននាំខេតធីនិងហេនរីមកតើនេះជាអាណាចក្រនៃអច្ឆរិយៈដែលព្រះអង្គបានរៀបរាប់មែនទេមិនមែនជាអាណាចក្រនៃអច្ឆរិយៈទេវាគឺជាពិភពលោកសម័យទំនើបរងចាំសំណួររបស់អ្នកការពិនិត្យសុខភាពជាមុនសិនតើនេះជាកូនរបស់អ្នកមែនទេតើអ្នកជាពូព្រះអង្គម្ចាស់មកពីអាល្បៀនដែលហៅបងប្រុសមែនទេអ្នកចាស់ជាងដូនតារបស់គាត់ឈប់ទៅកុំឲ្យបំផ្លាញដើមឈើគ្រួសារឬគ្មាននរណាម្នាក់ចាក់ចេញពីបន្ទប់នេះឡើយលោកវីសាខ្ញុំត្រឡប់មកវិញហើយទីបំផុតមហាក្សត្រីដ៏អស្ចារ្យពីររូបជួបជាមួយម្ចាស់ក្ត្រីក្រេសសូមឲ្យខ្ញុំណែនាំអ្នកនេះគឺជាម្ចាស់ក្ត្រីម៉ារីស៊ូស្ដីចាប់តាំងពីខ្ញុំមកដល់ទីនេះខ្ញុំបានឮច្រើនអំពីអ្នកឃើញអ្នកថ្ងៃនេះអ្នកពិតជាមិនធម្មតាទេព្រះមហាក្សត្រមានព្រះហឫទ័យសប្បុរសពេកហើយអេតក៏បានប្រាប់ខ្ញុំអំពីអ្នកដែរគាត់បាននិយាយថាអ្នកអាចដោះស្រាយរូបភាពធំបាននិងការពារកូនរបស់អ្នកផងដែរព្រះមាតាទាំងអស់មានបេះដូងដូចគ្នាគ្មានពេលខាតទេតោះទៅមន្ទីរពេទ្យភ្លាមយើងនឹងទៅឥឡូវនេះកាន់តែឆាប់យើងពិនិត្យឆាប់យើងនឹងមានសន្តិភាពក្នុងចិត្តអេដវឺដនិងខ្ញុំនឹងទៅតម្រង់ជួរដើម្បីសុំលេខ1អ្នកទាំងអស់គ្នារងចាំនៅទីនេះតើអ្នកទាំងអស់គ្នាជាក្រុមការងារភាពយន្តនៅទីនេះសម្រាប់ការត្រួតពិនិត្យសុខភាពមែនទេមែនហើយសម្រាប់រឿងភាគប្រវត្តិសាស្ត្រយើងកំពុងមានញឹកខ្លាំងណាស់ក្រុមការងារមានការខិតខំប្រឹងប្រែងខ្លាំងណាស់នាពេលបច្ចុប្បន្ននេះ
លោកម្ចាស់តើនាងបានកត់សម្គាល់ឃើញអ្វីទេនាងគ្រាន់តែគិតថាសម្លៀកបំពាក់របស់អ្នកគឺល្អបំផុតយាយដែលសញ្ញាផ្លាស់ប្ដូរពាក្យដោយខ្លួនឯងកុំរត់ចោលនៅចិត្តព្រះបិតារបស់អ្នកព្រះមេត្តារៀនអ្វីថ្មីនៅកន្លែងដ៏ល្អនេះមនុស្សនៅទីនេះមានញឹកប៉ុន្តែមានវិន័យល្អឆាលស្អ្នកគួរតែសង្កេតបន្ថែមទៀតខាធីធ្វើតេស្តមានផ្ទៃពោះនិងធ្វើតេស្តឈាម Henry ទទួលការពិនិត្យកុមារម្ចាស់ស្ត្រីម៉ារីនិងម្ចាស់កត្រីក្រេអ្នកទាំងពីរទទួលបានការត្រួតពិនិត្យ UPS ជាមូលដ្ឋាន Ed មិនរត់គេចខ្លួនទេអ្នកកំពុងត្រូវបានពិនិត្យខ្ញុំជាអ្នកត្រូវការវាបំផុតរហូតមកដល់ពេលនេះគេរកមើលទៅល្អព្យាយាមកុំបារម្ភច្រើនពេកទៀតលទ្ធផលតេស្តឈាមនឹងចំណាយពេលយូរបន្តិចគ្រូពេទ្យតើនាងពិតជាមិនអីទេយើងត្រូវការលទ្ធផលទាំងអស់សម្រាប់រូបភាពពេញលេញខ្ញុំអាចនិយាយបានតែថាមិនមានបញ្ហាច្បាស់លាស់ទេឥឡូវនេះអរគុណលោកគ្រូពេទ្យយើងនឹងរងចាំលទ្ធផលព្រះមហាក្សត្រយានីចាប់តាំងពីគ្រូពេទ្យបាននិយាយថាវាមិនអីទេសម្រាប់ពេលនេះសូមកុំបារម្ភពេកណាខេតធីខ្ញុំមិនអាចប្រថុយវាបានទេលោកម្ចាស់បើគ្មានអ្វីត្រូវបានរកឃើញនៅថ្ងៃនេះទេតើវាមានន័យថាខេតធីសុខសប្បាយជាទេវាគ្រាន់តែមានន័យថាវាមិនទាន់អាចមើលឃើញនៅឡើយទេមូលហេតុនៃការស្លាប់របស់នាងនៅក្នុងប្រវត្តិសាស្ត្របើវាមិនមែនជាជំងឺទេយើងត្រូវតែប្រុងប្រយ័ត្នជាងនេះទៅទៀតលោកស្រី Lucy យើងមិនទាន់អាចប្រកាសនៅឡើយទេប៉ុន្តែនៅក្នុងវិមានអាកាសអ្នកណាដែលអាចទទួលទានអាហាររបស់ Katie បានយូរហើយទម្លាប់ប្រចាំថ្ងៃមិនអាចទុកចិត្តបានទាំងស្រុងបន្ទាប់មកខ្ញុំនឹងមិនអនុញ្ញាតឲ្យ Katie រងទុក្ខសូម្បីតែបន្តិចឡើយពេលយើងត្រឡប់មកវិញចាក់ចេញពីកិច្ចការរាជវាំងចំពោះខ្ញុំចូលយើងរងចាំរបាយការណ៍បញ្ហាពិតប្រាកដប្រហែលជាមិនទាន់លេចចេញមកនៅឡើយទេលោក Katie សុខសប្បាយជាទេតាមអ្វីដែលខ្ញុំឃើញ Katie មិនមានជំងឺធ្ងន់ធ្ងរណាមួយដែលអាចមើលឃើញនោះទេហើយទារោគមានស្ថិរភាពសម្រាប់ពេលនេះព្រះអង្គម្ចាស់ខ្ញុំបានប្រាប់អ្នកថាខ្ញុំសុខសប្បាយជាទេអ្នកគិតថាមានអ្វីមួយខុសដែរលោកមែនហើយប្រវត្តិសាស្ត្រនិយាយថានាងនឹងស្លាប់នៅឆ្នាំនេះប៉ុន្តែការត្រួតពិនិត្យបច្ចុប្បន្នបង្ហាញថាមិនទាន់មានបញ្ហាធំដុំនៅឡើយទេនោះមានន័យថាគ្រោះថ្នាក់ពិតប្រាកដបានមកដល់ហើយមិនមែនជាជំងឺទេមិនពិតប្រាកដទេប៉ុន្តែអ្នកត្រូវពិចារណាពីហេតុផលរបស់មនុស្សលោកស្រី Lucy ប្រសិនបើ Henry បាត់ទៅហើយ Philip ក្លាយជាកូនប្រុសច្បងរបស់អ្នកហើយប្រសិនបើ Katie ស្លាប់គាត់នឹងក្លាយជារីតិយាតស្របច្បាប់ទោះបីជា Lucy មិនចង់ក៏ដោយអភិជនភៀកខាងត្បូងនៅពីក្រោយនាងមិនអនុញ្ញាតឲ្យនាងអង្គុយទំនេរទេ Lucy ជាធម្មតាទន់ភ្លន់ណាស់តើនាងអាចនៅក្នុងវិមានដោយរបៀបណាអ្នកមិនអាចវិនិច្ឆ័យដោយគ្រាន់តែមើលមុខសុភាពរៀបសារបានទេបន្ទាប់ពីអ្នកត្រឡប់មកវិញកុំប្រឈមមុខនឹងនាងភ្លាមអស្ថាហាគ្រឿងសម្អាងគ្រឿងក្រអូបសម្លៀកបំពាក់អ្វីដែល Katie មានទំនាក់ទំនងយូរអង្វែងជាមួយពិនិត្យមើលវាទាំងអស់បន្ទាប់មកខ្ញុំពិតជាមិនអនុញ្ញាតឲ្យមានអ្វីកើតឡើងចំពោះ Katie ទេអ្នកការពារ Katie និង Henry ខ្ញុំនឹងគ្រប់គ្រងវិមានខាងក្នុងបន្ធូរដៃរបស់អ្នកចុះអូនសម្លាញ់វានឹងចប់ក្នុងរយៈពេល1វិនាទីខ្ញុំជាព្រះអង្គម្ចាស់នៃរាជាណាចក្រខ្ញុំមិនខ្លាចទេ ព្រះបតានាងបានចាក់ខ្ញុំស្លូតបូតបន្តិចគាត់គ្រាន់តែជាក្មេងតូចម្នាក់រួចរាល់ហើយព្រះអង្គម្ចាស់ដ៏អស្ចារ្យបានធ្វើបានល្អណាស់នោះជាការស្រែកខ្លាំងលោកវៃមានចិត្តអាក្រក់Henry នឹងមិនអនុញ្ញាតឲ្យនរណាម្នាក់ធ្វើបាបអ្នកម្ដងទៀតទេចងចាំថាត្រូវរក្សាភាពស្ងប់ស្ងាត់ពេលអ្នកត្រឡប់មកវិញកុំឲ្យលោកស្រី Lucy ដឹងថាអ្នកកំពុងតាក់ទងនឹងនាងប្រសិនបើនាងពិតជាមានចំណែកក្នុងរឿងនេះមែនខ្ញុំនឹងដឹងក្នុងរយៈពេល7ថ្ងៃខ្ញុំនឹងនាំ Katie មកវិញលើកក្រោយខ្ញុំនឹងយកភស្តុតាងមកនោះជាអ្វីដែលអ្នកត្រូវធ្វើវាមិនមែនគ្រាន់តែអំពីការរស់រានមានជីវិតនោះទេវាគឺនិយាយអំពីការស្វែងយល់ថាអ្នកណាចង់ឲ្យអ្នកស្លាប់Katie សុខសប្បាយជាទេសម្រាប់ពេលនេះប៉ុន្តែវាធ្វើឲ្យខ្ញុំកាន់តែមិនស្រួលប្រសិនបើយើងរកមិនឃើញជំងឺយើងត្រូវតែពិនិត្យមើលមនុស្សពេលយើងត្រឡប់មកវិញចាក់ចេញពីវិមានខាងក្នុងចំពោះខ្ញុំប្រសិនបើលោកស្រី Lucy ពិតជាពាក់ព័ន្ធមែននាងនឹងមិនអាចលាក់វាបានទេ Katie សម្រាប់រយៈពេល7ថ្ងៃនេះកុំប៉ះអ្វីត្រូវប្រយ័ត្នអ្វីដែលអ្នកញ៉ាំខ្ញុំនឹងស្ដាប់ឧត្តមគតិរបស់អ្នកម្ជុលទំនើបពិតជាសាហាវណាស់
នោះគឺសម្រាប់ប្រយោជន៍ផ្ទាល់ខ្លួនរបស់អ្នកប្រសិនបើម៉ារីអាចត្រឡប់ទៅពិនិត្យមើលខាងក្នុងវិមានវិញខ្ញុំក៏មិនអាចនៅទីនេះជារៀងរហូតដែរគ្រាន់តែមើលឆាឡេសតែម្នាក់ឯងប្រឈមមុខនឹងព្រះមាតារបស់រីឆាតព្រះមហាក្សត្រីយានីតើព្រះអង្គកំពុងគិតចង់ត្រឡប់ទៅអាល់ប៊ីនវិញទេលើកក្រោយឆាឡេសត្រឡប់មកវិញខ្ញុំនឹងត្រឡប់ទៅជាមួយគាត់វិញទេព្រះករុណាទ្រង់កំពុងខឹងសម្បាយលើនេះព្រះមាតាបើកូនត្រឡប់ទៅវិញអ្នកច្បាស់ជានឹងឆ្លោះប្រកែកជាមួយព្រះមហាក្សត្រឆាលស្ម្ដងទៀតព្រះមាតាមិនត្រឡប់ទៅឆ្លោះប្រកែកគ្នាវិញទេខ្ញុំនឹងត្រឡប់ទៅការពារអ្នកវិញចាប់តាំងពីអ្នកហ៊ាននិយាយចេញមកនៅចំពោះមុខព្រះមហាក្សត្រព្រះមាតាគួរតែឈរនៅក្បែរអ្នកពេលអ្នកត្រឡប់មកវិញរីឆាតប្រកាសជានឹងសួរអំពីពិភពលោកនេះគាត់ក៏នឹងសួរថាហេតុអ្វីបានជាអ្នកធ្វើឲ្យគាត់បញ្ជូនថមមីទៅឆ្ងាយបន្ទាប់មកខ្ញុំនឹងប្រាប់គាត់ពីការពិតឆាលស្គឺជាព្រះអង្គម្ចាស់មិនមែនជាអាវុធដែលគាត់អាចប្រើបានទេដើម្បីប្រៀបធៀបជាមួយថមមីជានិច្ចព្រះមាតាមុនពេលត្រឡប់ទៅអាល់ប៊ីនវិញឆាលនៅមានការសាកល្បងមួយទៀតដែលត្រូវធ្វើជើងរបស់ខ្ញុំមិនទាន់ត្រូវបានពិនិត្យរួចរាល់ទេយើងមិនពិនិត្យជើងរបស់អ្នកទេលើកនេះវាជាគំនិតរបស់អ្នកហើយលោកខ្ញុំមិនឈួតទេគ្មានអ្នកណាថាអ្នកឈួតទេវាគ្រាន់តែថាឆ្នាំទាំងអស់នេះអ្នកស្ថិតនៅក្រោមសម្ពាធខ្លាំងពេកហើយអ្នកមិនអាចទ្រាំទ្រនឹងវាបានទេឆាលស្ដាប់លោកម្ចាស់ព្រះមាតាក៏ចង់ដឹងដែរថាកូនហត់នឿយប៉ុណ្ណាមិនអីទេពេលរបាយការណ៍ចេញហើយព្រះមហាក្សត្រីយានីអាចយកវាមកវិញឲ្យរីឆាតមើលបានគាត់ប្រហែលជាមិនស្ដាប់ពាក្យទេប៉ុន្តែជាមួយនឹងភស្តុតាងនៅចំពោះមុខគាត់នឹងត្រូវមើលខ្ញុំចង់ឲ្យរីឆាតឃើញដោយផ្ទាល់ភ្នែករបៀបដែលគេហៅថាវិន័យតឹងរឹងរបស់គាត់ពិតជាបានរុញកូនរបស់យើងឲ្យធ្លាក់ដល់ចំណុចបាក់បែកមែនព្រះមាតាចុះបើព្រះមហាក្សត្រស្ដីបន្ទោសអ្នកបន្ទាប់មកអនុញ្ញាតឲ្យគាត់ស្ដីបន្ទោសខ្ញុំជាព្រះមាតាវាជាការងាររបស់ខ្ញុំក្នុងការការពារកូនរបស់ខ្ញុំទំព័រនេះនឹងផ្លាស់ប្ដូរនៅពេលណាលោកម្ចាស់តើអ្នកគិតថាលោកឆាឡេសនៅតែមានឱកាសទេបាទប៉ុន្តែឱកាសមិនមែនជាអ្វីដែលគាត់អាចទ្រាំទ្រដោយខ្លួនឯងបានទេបន្ទាប់មកខ្ញុំនឹងត្រឡប់ទៅវិញហើយរក្សាឱកាសនេះសម្រាប់គាត់លើកក្រោយយើងត្រឡប់ទៅអាល់ប៊ីនវិញខ្ញុំនឹងសួររោជើខ្លួនឯងថាតើគាត់ពិតជាចង់បានអ្វីពីព្រះអង្គម្ចាស់លទ្ធផលមាននៅក្នុងរបាយការណ៍វិទ្យាសាស្ត្ររបស់ Katie និងការវិតម្លៃផ្លូវចិត្តរបស់ Charlie តើនេះមានន័យយ៉ាងណាលោកម្ចាស់តើវាមានន័យយ៉ាងណាដែលថាពួកគេបានរកឃើញលោហៈធ្ងន់ដានសង្ស័យថាពលរទេសរុញការពោររ៉ាំរ៉ៃការពោលោហៈធ្ងន់ដំបូងឡើយវាគ្រាន់តែជាអាការៈអស់កម្លាំងនិងឈឺក្បាលប៉ុណ្ណោះការប៉ះពាល់រយៈពេលយូរបណ្ដាលឲ្យខូចខាតដល់ប្រព័ន្ធសរសៃប្រសាទខូចតម្រងនោមនិងថែមទាំងប៉ះពាល់ដល់ការមានកូនទៀតផងអ្នកណាបានធ្វើរឿងនេះបរិមាណថ្នាំពុលនេះមិនបានកកកុញពេញមួយយប់ទេផ្អែកលើបាយការវាមានរយៈពេលយ៉ាងហោចណាស់6 ខែអ្នកដែលមានលទ្ធភាពទទួលបានអាហាររបស់ Katie រយៈពេលវែងឱសថគ្រឿងសម្អាងនិងទឹកអប់គឺគ្រាន់តែជារបស់មួយចំនួនតូចប៉ុណ្ណោះលោកស្រី Lucy យើងមិនទាន់អាចកាត់ទោសដោយគ្រាន់តែសង្ស័យបានទេប៉ុន្តែរបាយការណ៍នេះផ្ដល់ឲ្យអ្នកនូវភាពគ្រប់គ្រាន់ដើម្បីចាប់ផ្ដើមស៊ើបអង្កេតប្រសិនបើពួកគេហ៊ានកំណត់គោលដៅអ្នកនោះមានន័យថាពួកគេកំណត់គោលដៅនិងអនាគតនៃតំបន់នានាខ្ញុំ Edward Price ស្បោះនឹងអ្នកថាអ្នកណាក៏ដោយពេលខ្ញុំអូសពួកគេចេញខ្ញុំនឹងធ្វើឲ្យពួកគេបង់ប្រាក់យ៉ាងច្រើនទោះបីជាឈាមហូរដូចទន្លេក៏ដោយខ្ញុំមិនស្ទាក់ស្ទើរទេឯកឧត្តមសូមកុំឲ្យកំហឹងលេបត្របាក់អ្នកឡើយព្រះមាតា Charles ខ្ញុំសុខសប្បាយទេអ្នកហៅរឿងនេះថាល្អគាត់មិនកំពុងសម្ដែងរឿងភាគឬសម្ដែងហួសហេតុពេកទេគាត់ពិតជាស្ថិតនៅក្រោមសម្ពាធខ្ពស់អស់រយៈពេលយូរមកហើយថាគាត់ចាប់ផ្ដើមធ្វើបាបខ្លួនឯង Richard ត្រូវតែឃើញព្រះមាតា Charles នេះលើកនេះខ្ញុំមិនអាចធ្វើពុតថាអ្វីគឺល្អសម្រាប់គាត់ទេខ្ញុំគួរតែត្រឡប់ទៅស៊ើបអង្កេតវិមានអាកាសវិញដែរម្នាក់ត្រូវបានបំពុលខាងរាងកាយម្នាក់ទៀតរងរបួសផ្លូវចិត្តហើយមិនអាចរងចាំបានម៉ែឲ្យតើយើងពិតជាត្រូវបង្ហាញរឿងនេះដល់ព្រះករុណាមែនទេមែនហើយគាត់ប្រហែលជាមិនជឿពាក្យសម្ដីរបស់វាទេបន្ទាប់មកខ្ញុំនឹងធ្វើឲ្យគាត់ឃើញវាជាមួយភ្នែករបស់គាត់ផ្ទាល់ប្រសិនបើគាត់បដិសេធមិនព្រមមើលរឿងនេះបន្ទាប់មកខ្ញុំមានហេតុផលកាន់តែច្រើនដើម្បីសួរគាត់ព្រះករុណាកុំគ្រាន់តែចាប់ផ្ដើមប្រយុទ្ធភ្លាមៗនៅពេលដែលអ្នកត្រឡប់មកវិញមនុស្សដូចជា Richard ច្រើនតែមានចរិតការពារខ្លួនពួកគេកាន់តែត្រូវបានគេរិះគន់ខ្ញុំដឹងថាខ្ញុំមិនទៅឆ្លោះជាមួយគាត់ទេខ្ញុំនឹងសួរគាត់ឲ្យច្បាស់ថាតើគាត់ចង់ជំរុញឲ្យដល់កម្រិតណាឆាលអ្នកមិនចាំបាច់ត្រូវទម្ងន់សម្រាប់មនុស្សគ្រប់គ្នាទេលើកនេះគ្រាន់តែប្រាប់គាត់ពីអារម្មណ៍ពិតរបស់អ្នកមិនអីទេ
កុំខ្លាចអីព្រះមេដានៅទីនេះហើយក្រេសអ្នកត្រឡប់មកវិញហើយរីឆាតខ្ញុំត្រូវសួរអ្នកអ្វីមួយតើមានអ្វីខុសតើមានអ្វីកើតឡើងនៅទីនោះទេពួកគេបានផ្ដល់ឲ្យលោកឆាលេសនៅការវិតម្លៃផ្លូវចិត្តតើនេះមានន័យយ៉ាងណាចំពោះការថប់បារម្ភនិងធ្លាក់ទឹកចិត្តកម្រិតមធ្យមភាពតានតឹងធ្ងន់ធ្ងររយៈពេលវែងខ្ញុំប្រកាសពីទំនោរបំផ្លិចបំផ្លាញខ្លួនឯង Charles ជាព្រះអង្គម្ចាស់នៃអាល់ប៊ៀនវាជារឿងធម្មតាទេដែលតឹងរឹងជាមួយគាត់តើវាអាចជាការតឹងរឹងអាក្រក់បែបនេះដោយរបៀបណា Richard ត្រូវបានចោទប្រកាន់ពីបទដើរលឿនពេកត្រូវបានចោទប្រកាន់ពីបទជួសជុលផ្ទះហើយប្រសិនបើគាត់ញ៉ាំសាច់ច្រើនជាងនេះបន្តិចពួកគេនិយាយថាគាត់អាក្រក់ដូច Stag Felix ដែរទី2តើនេះជាការតឹងរឹងឬមួយក៏ចាត់ទុកគាត់ដូចជាអ្នកទោសថងតើអ្នកបាននិយាយរឿងនេះទៅកាន់ព្រះមាតារបស់អ្នកទេបាទតើអ្នកពិតជាអាក់អន់ចិត្តខ្ញុំខ្លាំងម្ល៉េះទេខ្ញុំមិនស្អប់ព្រះអង្គទេព្រះមហាក្សត្រខ្ញុំពិតជាហត់នឿយណាស់រាល់ពេលដែលខ្ញុំទៅតុលាការខ្ញុំខ្លាចនិយាយខុសរាល់ពេលដែលខ្ញុំសរសេរអនុស្សាវរីយ៍ខ្ញុំខ្លាចធ្វើការសម្រេចចិត្តខុសរាល់ពេលដែលខ្ញុំឃើញអ្នកខ្ញុំខ្លាចធ្វើឲ្យអ្នកខុសចិត្តនៅពេលដែល Tommy សរសេរអត្ថបទល្អមួយអ្នកសរសើរគាត់នៅពេលដែលដូច William បង្ហាញជំនាញសរសេររបស់គាត់អ្នកសរសើរគាត់ប៉ុន្តែមិនថាខ្ញុំធ្វើអ្វីទេវាហាក់ដូចជាវាមិនដែលល្អគ្រប់គ្រាន់ទេ Richard តើអ្នកបានឬទេវាមិនមែនមានន័យថាគាត់មិនចង់ខ្លាចជាព្រះអង្គម្ចាស់ល្អនោះទេគាត់ភ័យខ្លាំងណាស់ថាគាត់ស្ទើរតែមិនអាចទប់ខ្លួនគាត់បានទៀតទេវិន័យដ៏តឹងរឹងរបស់ខ្ញុំគឺសម្រាប់អនាគតរបស់គាត់ផ្ទាល់អនាគតរបស់អាល់ប៊ៀនមិនអាចត្រូវបានប្រគល់ឲ្យព្រះអង្គម្ចាស់ទេអ្នកណាមិនអាចទ្រាំទ្រនឹងទម្ងន់បានវាគឺដើម្បីពង្រឹងគាត់ Richard ការអ្នកនៅក្នុងដីរបស់អ្នកផ្ទាល់តើព្រះបិតារបស់អ្នកធ្លាប់ធ្វើឲ្យអ្នករឹងរូសបែបនេះទេឆាមិនមែនជាអ្នកទេគាត់មិនមែនជាមេបញ្ជាការកម្ពុជាទេហើយគាត់ក៏មិនមែនជាដូច Richard Eden ដែរគាត់គ្រាន់តែជាកូនប្រុសរបស់យើងប៉ុណ្ណោះអ្នកឆ្លាតបាននិយាយថា Charles មានទំនោរបំផ្លាញខ្លួនឯងតើអ្នកដឹងទេថាវាមានន័យយ៉ាងណា Richard វាមានន័យថាគាត់ស្ថិតនៅក្រោមសម្ពាធខ្លាំងណាស់ថាគាត់គិតថាការស្លាប់អាចងាយស្រួលជាង Richard ប្រសិនបើអ្នកបន្តរុញគាត់បែបនេះខ្ញុំនឹងនាំគាត់ចេញពីទីក្រុងអាល់ប៊ៀនទៅរ៉ូវេឬទីក្រុងចៅរបស់គាត់ចំពោះងារជារីតិយាតនេះគាត់មិនត្រូវការវាអស្ចារ្យទេតើអ្នកដឹងទេថាអ្នកកំពុងនិយាយអ្វីខ្ញុំដឹងថាចំណងជើងសំខាន់ខ្ញុំដឹងថាព្រះរាជាណាចក្រមានសារៈសំខាន់ប៉ុន្តែចំពោះខ្ញុំជីវិតកូនប្រុសខ្ញុំសំខាន់ជាងនេះទៅទៀត Charles ទី1ខ្ញុំមិនដែលចង់រុញអ្នកឲ្យហួសពីគែមនោះទេខ្ញុំដឹងហើយប៉ុន្តែខ្ញុំគ្រាន់តែចង់សួរសម្ដេចរឿងមួយតើខ្ញុំពិតជាខកចិត្តខ្លាំងម្ល៉េះCharles ព្រះមេតាមានគម្រោងអ្វីវិមានរបស់រាជយាតមានចារកម្មពីលំនៅឋានរបស់អ្នកអុកញ៉ាប្រសិនបើខ្ញុំមិនដកវាចេញជាមុនសិនអ្វីក៏ដោយដែលខ្ញុំធ្វើពួកគេនឹងតែងតែនាំមុខមួយជំហានជានិច្ចព្រះមហាក្សត្រទ្រង់មានព្រះហឫទ័យខ្ញាល់យ៉ាងខ្លាំងខ្ញុំជឿថាថ្ងៃស្អែកអ្នកគួរតែសុំទោសនៅក្នុងវាំងចំពោះការចាក់ចេញរបស់លោកដូច Thomas ហាក់សិនទៅអ្នកនិយាយត្រូវហើយប្រាប់ខ្ញុំផងខ្ញុំនឹងសុំទោសនៅក្នុងវាំងថ្ងៃស្អែកខ្ញុំនឹងមិននិយាយអំពីការចាក់ចេញរបស់ដូចទេវាមានអាកាសគួរតែធ្លាក់ចុះសម្រាប់ពេលនេះព្រះអង្គមានប្រាជ្ញាណាស់ព្រះអង្គឲ្យអ្នកបានធ្វើវាដោយចេតនាប្រសិនបើគាត់ជាកម្មសិទ្ធិរបស់វាំងរបស់ខ្ញុំការស្ដាប់ដែលនឹងធ្វើឲ្យគាត់ធូរស្រាលប្រសិនបើគាត់ជាអ្នកផ្ដល់ព័ត៌មានខាងក្រៅយើងពិតជានឹងធ្វើសកម្មភាពនៅយប់នេះតើអ្នកកំពុងធ្វើអ្វីខ្ញុំជាមន្ត្រីនៃវិមានអាកាសមន្ត្រីម្នាក់នៃវិមានអាកាសលួចចេញទៅក្រៅនៅពាក់កណ្ដាលអាធ្រាត្រតើអ្នកកំពុងទៅណាស្វែងរកគាត់បានរកឃើញហើយឯកឧត្តមសូមលើកលែងទោសឲ្យខ្ញុំផងឯកឧត្តមខ្ញុំគ្រាន់តែចង់បានលំនៅឋានរបស់ដូចដើម្បីជួយសម្រួលរឿងផ្សេងការផ្ញើកំណត់ត្រាសម្ងាត់របស់ក្រុមប្រឹក្សាទៅកាន់លំនៅឋានរបស់ដូចអ្នកហៅវាថាធ្វើឲ្យអ្វីរលូនវិមានអាកាសអាចមានទីប្រឹក្សាប៉ុន្តែមិនមែនជាអ្នកផ្ដល់ព័ត៌មានខាងក្រៅទេចាប់គាត់រួមជាមួយសម្បត្តិថ្មីរបស់គាត់ស៊ើបអង្កេតអ្វីគ្រប់យ៉ាងឲ្យបានហ្មត់ចត់ប្រាក់យប់មិញ
ខ្ញុំចាប់មន្ត្រីម្នាក់បានហើយខុបខិតជាមួយលំនៅឋានរបស់អភិជនខ្ញុំបានស្នើសុំកំណត់ច្បាប់ថ្មីសម្រាប់ព្រះបរមរាជវាំងការផ្ដល់ដំបូន្មានគឺល្អប៉ុន្តែពួកគេមិនអាចប្រើវាជាលេសដើម្បីធ្វើសកម្មភាពជាចារកម្មខាងក្រៅតើគាត់ពិតជាបរិសុទ្ធរបស់អ្នកមែនទេគាត់មកពីវិមានរបស់ខ្ញុំប៉ុន្តែគាត់ក៏ជាចារកម្មដែលត្រូវបានបង្កើតឡើងដោយអ្នកផ្សេងរីឆាតដែរឥឡូវនេះអ្នកឃើញហើយថាឆាលេសមិនត្រូវបានគេធ្វើបាបទេគាត់ពិតជាត្រូវបានគេមើលថែគ្រប់ពេលវេលាសម្អាតវិមានរបស់អ្នកដោយសិទ្ធិចំពោះលំនៅឋានរបស់ដូចខ្ញុំនឹងស្ដីបន្ទោសថមមីដើម្បីកុំឲ្យគាត់ជ្រៀតជ្រែកម្ដងទៀតអរគុណអធិបតេយ្យឲ្យភាពព្រះមហាក្សត្រខ្ញុំមានរឿងមួយទៀតដែលត្រូវពិភាក្សាទ្រព្យសម្បត្តិលាក់កំបាំងរបស់ពួកអភិជនអាល់ប៊ីយ៉ូននិងដំណើរការពន្ធរបស់ប្រជាជនសាមញ្ញបានក្លាយជាបញ្ហាដែលចាក់ឫសយ៉ាងជ្រៅខ្ញុំសុខចិត្តចុះទៅត្រួតពិនិត្យខេត្តអាល់ប៊ីនជាមុនសិនប្រសិនបើមានអ្វីមួយខុសប្រក្រតីខ្ញុំនឹងទទួលខុសត្រូវទាំងស្រុងនេះពាក់ព័ន្ធនឹងគ្រួសារអភិជនយើងមិនអាចធ្វើសកម្មភាពដោយមិនប្រុងប្រយ័ត្នបានទេខ្ញុំដឹងហើយប៉ុន្តែប្រសិនបើព្រះអង្គម្ចាស់ខ្លាចធ្វើឲ្យមនុស្សអាក់អន់ចិត្តគាត់មិនសាកសមស្នាក់នៅក្នុងវិមានអាកាសទេទុកឲ្យខ្ញុំគិតអំពីវាខ្ញុំនឹងរងចាំក្រឹតរបស់អ្នកអធិបតេយ្យឲ្យភាពលោកម្ចាស់តើនេះមិនមែនគ្រាន់តែជាកញ្ចក់សម្រិតនៅលើផ្ទៃនោះទេបាទប៉ុន្តែមានកាមេរ៉ាខ្នាតតូចនៅខាងក្នុងអ្នកដាក់វានៅក្នុងបន្ទប់របស់លោកស្រីលូស៊ីចំណីនឹងបញ្ជូនទៅទូរស័ព្ទដៃនិងថេបប្លេតកញ្ចក់គឺសមរម្យណាស់ជារង្វាន់វិមានវានឹងមិនបង្កើតការសង្ស័យណាមួយឡើយខ្ញុំបានបន្ថែមបន្ទះសូឡាតូចមួយនៅខាងក្រោយពន្លឺព្រះអាទិត្យនៅពេលថ្ងៃរក្សាវាឲ្យសាកថ្មកុំដាក់វានៅក្នុងទីងឹតហើយកុំឲ្យអ្នកណាប៉ះក្នុងឡើយគឺជាកញ្ចក់សម្រិតទំនើបគួរឲ្យខ្លាចទាំងអស់នេះកុំខ្វល់ថានៅអាល់ប៊ីនគ្មានគ្រោងរឿងបែបនេះទេទុករឿងនេះឲ្យខ្ញុំដូចជាព្រះអង្គម្ចាស់ដែលលួចមើលបន្ទប់របស់លោកស្រីលូស៊ីមិនមែនដូច្នោះទេព្រះមាតាដែលសមរម្យប្រសិនបើយើងរកឃើញថានាងពិតជាបានធ្វើបាបខេទីមែនបន្ទាប់មកនាងមិនមែនជាស្ត្រីទេនាងគឺជាការគំរាមកំហែងកិច្ចការព្រះបរមរាជវាំងពេលខ្លះពិបាកជាងនយោបាយតុលាការដូច្នេះយើងមិនអាចមានចិត្តទន់ភ្លន់បានទេរកភស្តុតាងជាមុនសិនកុំបំភ័យនាងអីប្រសិនបើពួកអភិជនភាគខាងត្បូងពិតជានៅពីក្រោយនាងការចាប់នាងលឿនពេកនឹងកាត់ផ្តាច់ការនាំមុខខ្ញុំយល់ព្រះករុណាព្រះនាងអ្នកម្នាងមានផ្ទៃពោះមានរឿងជាច្រើនកំពុងកើតឡើងនៅក្នុងអចលនទ្រព្យដោយដឹងថាអ្នកភ្ញាក់ផ្អើលខ្ញុំកំពុងជូនអ្នកនៅកញ្ចក់មួយដើម្បីជួយអ្នកឲ្យស្ងប់ចិត្តសូមអរព្រះគុណចំពោះព្រះគុណដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គខ្ញុំពិតជាអាចមើលឃើញវាចាប់ពីពេលនេះទៅកុំប្រញាប់ប្រញាល់អនុញ្ញាតឲ្យនាងបង្ហាញខ្លួនឯងព្រះមាតានាងអង្គុយនៅទីនោះអស់រយៈពេល1 ម៉ោងហើយមិនទាន់បាននិយាយពាក្យមួយម៉ាត់ទេការភ័យខ្លាចនៃមនសិការមានទោសភាពស្ងៀមស្ងាត់ច្រើនជាងការគិតរបស់យើងសន្តិសុខជុំវិញព្រះនាងម្ចាស់ក្ត្រីមានភាពតឹងរ៉ឹងអាហារនិងថ្នាំពេទ្យយើងមិនអាចកែប្រែវាបានឡើយនាងជាមនុស្សរឹងរូសតើយើងគួរធ្វើអ្វីឥឡូវនេះព្រះមហាក្សត្រីយានីមានការសង្ស័យរួចទៅហើយបន្ទាប់មកយើងនឹងវាយប្រហារនៅកន្លែងផ្សេងព្រះអង្គម្ចាស់វ័យក្មេងដ៏អស្ចារ្យតើគាត់មិនចូលចិត្តលេងជាមួយចង្រិតទេលើសពីការផ្គត់ផ្គង់យើងនៅតែមានបុគ្គលិករបស់យើងតើនាងហ៊ានកំណត់គោលដៅលើហារីដោយរបៀបណាស្មប់ចិត្តសិនបើអ្នកប្រញាប់ត្រឡប់មកវិញឥឡូវនេះអ្នកនឹងចាប់នាងបានតែបន្តិចអ្នកនឹងនឹកមនុស្សដែលនៅពីក្រោយនាងអនុញ្ញាតឲ្យនាងបន្តពេលដែល Henry បាត់ទៅហើយ Katy មិនអាចទ្រាំទ្របាន Philip នឹងក្លាយជាកូនប្រុសច្បងនៅពេលនោះមនុស្សទាំងនោះនៅភាគខាងត្បូងនឹងដឹងថាត្រូវដើរតាមអ្នកណាប៉ុន្តែចុះយ៉ាងណាបើពួកគេតាមដានវាមកយើងវិញតើមានអ្វីដែលត្រូវខ្លាចនៅពេលដែល Katy ស្លាប់ព្រះអង្គម្ចាស់នឹងសោកសៅអ្នកណានឹងមើលកាន់តែស៊ីចម្រើទៅលើស្ត្រីមានផ្ទៃពោះការប្រើប្រាស់អំណាចអាក្រក់គ្រប់គ្រាន់ហើយព្រះមាតាខ្ញុំនឹងត្រឡប់ទៅចាប់នាងឥឡូវនេះទេប្រសិនបើនាងចាត់ទុកវិមានដូចជាក្តារអុកបន្ទាប់មកនៅទីនេះក្នុងព្រះរាជវាំងខ្ញុំនឹងដកបំណែករបស់នាងចេញពីក្តារតើអ្នកមានគម្រោងអ្វីដើម្បីរៀបចំវគ្គអធិស្ឋានហៅមនុស្សគ្រប់គ្នានៅក្នុងវិមានហើយនៅចំពោះមុខមនុស្សគ្រប់គ្នានាងនឹងងើពាក្យសម្ដីរបស់នាងផ្ទាល់ចុះបើនាងទូចថាវាជាអំពើអាបធ្មប់ដែលដាក់កំហិតនាងវិញបន្ទាប់មកការទិញម្សៅចង្រិតនិងសាក់សីយើងនឹងនាំពួកគេចេញម្ដងមួយឧបករណ៍ដ៏ទេវភាពនេះមិនគ្រប់គ្រាន់ទេយើងមិនត្រូវទុកកន្លែងឲ្យនាងបដិសេធឡើយព្រះមាតាខ្ញុំនឹងស្ដាប់អ្នកកំបិតនៅក្នុងព្រះរាជវាំងមិនចាំបាច់បង្ហូរឈាមដើម្បីសម្លាប់ទេថ្ងៃនេះខ្ញុំនឹងធ្វើឲ្យប្រកាសថានាងដឹងថាអ្នកណាជាអ្នកគ្រប់គ្រងពិតប្រាកដវាមានសន្តិភាពថ្ងៃនេះខ្ញុំបានប្រមូលផ្ដុំអ្នកទាំងអស់គ្នានៅទីនេះដើម្បីអធិស្ឋានសម្រាប់ព្រះនាងម្ចាស់ក្ត្រី Harry និងព្រះអង្គម្ចាស់វ័យក្មេង Katy មានផ្ទៃពោះហើយ Henry នៅក្មេងពួកគេជាពរជ័យដល់រាជាណាចក្រព្រះមហាក្សត្ររបស់អ្នកមានព្រះហឫទ័យសប្បុរសណាស់នេះក៏ជាការរំលឹកផងដែរថាអ្នកអាចប្រកួតប្រជែងដើម្បីការពេញចិត្តប៉ុន្តែមិនដែលសម្រាប់ជីវិតទេអ្នកណាដែលវាយប្រហារកុមារនឹងបិទបាំងវាសនារបស់ពួកគេលើកវាឡើង
ព្រះអង្គម្ចាស់វ័យក្មេងចូលចិត្តលេងជាមួយចង្រិតត្រូវហើយយើងមានមនុស្សរបស់យើងក្នុងចំណោមអ្នកទិញនេះជាមន្តអាគមវាជាការបំភាន់ហៅមហាក្សត្របន្ទាប់មកស្ដាប់អ្វីដែលនៅសល់ពេល Henry បាត់ទៅហើយ Katie នឹងមិនមានរយៈពេលយូរទេ Philip នឹងក្លាយជាកូនប្រុសច្បងខ្ញុំចង់ក្លាយជាមនុស្សម្នាក់ដែលពិតជានៅក្នុងជីវិតរបស់ខ្ញុំមិនអីទេអ្នកបាននិយាយថាវាមិនមែនជាអ្នកនាំសាក់សីមកទេរឿងដំបូងដែលព្រះមហាក្សត្រវាគឺជាលោកស្រី Lucy នាងបានបញ្ជាឲ្យខ្ញុំរកចង្រិតខ្ញុំមិនដឹងថាវាគឺដើម្បីធ្វើបាបព្រះអង្គម្ចាស់វ័យក្មេងនោះទេនោះជាពាក្យមិនសមរម្យនៅខាងក្រោមប្រអប់គ្រឿងសម្អាងបន្ទប់នោះត្រូវបានចាក់បញ្ចូលខ្ញុំសារភាពគ្រប់យ៉ាងព្រះនាងអ្នកម្នាងបានរៀបចំខ្ញុំវាគឺជា Edward ពួកគេកំពុងប្រើឧបករណ៍អាក្រក់មួយដើម្បីដាក់ទោសខ្ញុំព្រះនាងអ្នកម្នាងបានរៀបចំនាងមានផ្ទៃពោះខ្លាំងកំពុងសម្រាកនៅលើគ្រែហើយនៅតែត្រូវការពារប្រឆាំងនឹងប្រអប់កន្លាតគ្រីឃីតមួយយកនាងទៅបោះនាងចូលក្នុងបន្ទប់ឃុំឃាំងការពារនាងយ៉ាងដិតដល់អ្នកយាមទ្វារភ្លើងអ្នកដែលបញ្ជូនរោកុំឲ្យម្នាក់រត់គេចខ្លួនឲ្យសោះបាទព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្ញុំជាព្រះមាតារបស់ភីលីបើខ្ញុំមិនបានធ្វើបែបនេះចំពោះខ្ញុំទេប្រសិនបើអ្នកចាំថាអ្នកជាព្រះមាតាអ្នកនឹងមិនធ្វើបាបកូនរបស់អ្នកដទៃទេអ្វីដែលបានកើតឡើងនៅថ្ងៃនេះបើអ្នកទាំងអស់គ្នាឃើញច្បាស់យើងយល់ហើយយើងរីករាយដែលអ្នកយល់វានៅក្នុងតំបន់នេះប្រសិនបើនរណាម្នាក់ដាក់ដៃលើ Katie ឬ Henry នេះនឹងជាវាសនារបស់អ្នកព្រះមហាក្សត្រពួកអភិជនអាឡបៀនបានលាក់បាំងទ្រព្យសម្បត្តិយូរពេកហើយប្រសិនបើយើងមិនស៊ើបអង្កេតរឿងនេះទេក្រសួងរដ្ឋាភិបាលនឹងទទួលរងនូវផលវិបាកព្រះមហាក្សត្រប្រសិនបើយើងមិនធ្វើសកម្មភាពឥឡូវនេះនៅពេលដែលវាហួសពីការគ្រប់គ្រងយើងនឹងត្រូវការការព្យាបាលដ៏ខ្លាំងក្លាមួយអ្នកនិយាយបំភ្លើសបងប្រុសការគ្រប់គ្រងត្រូវការការប៉ះដ៏ឆ្ងាញ់វាមិនអាចខ្លាំងបែបនេះទេខ្ញុំជឿជាក់ថាព្រះមហាក្សត្រនឹងសម្រេចចិត្តដោយឈ្លាសវៃអចលនទ្រព្យលាក់កំបាំងរបស់ Tommy បង្ហូរទ្រព្យសម្បត្តិនឹងធ្វើឲ្យមនុស្សជឿចាប់យើងមិនអាចគ្រាន់តែលេងវាដោយសុវត្ថិភាពបានទេខ្ញុំគ្រាន់តែខ្លាចបងប្រុសខ្ញុំប្រញាប់ប្រញាល់ខ្ញុំអាចនឹងបំផ្លាញផែនការដ៏អស្ចារ្យរបស់ព្រះមហាក្សត្រព្រះគុណរបស់អ្នកដែលអ្នកសន្យាការស៊ើបអង្កេតលែនមិនមែនជាទស្សនៈបពុទេវាជាបញ្ហារបស់រដ្ឋអ្នកនិយាយត្រូវហើយក្នុងការបង្រៀនខ្ញុំលោក Edward វាគ្រាន់តែថាបងប្រុសរបស់ខ្ញុំមានចរិតឆេវឆាវពេកថ្មីនេះតុលាការនិងសាធារណជនកំពុងនិយាយគ្នារួចហើយប្រសិនបើគាត់ប្រញាប់ប្រញាល់គោលនយោបាយថ្មីនេះខ្ញុំខ្លាចថាអ្នកខ្លះនឹងប្រើវាដើម្បីវាយប្រហារវិមានអាកាស Tommy ប្រសិនបើអ្នកពិតជាយកចិត្តទុកដាក់ចំពោះវាំងរីតិយាតអ្នកនឹងជួយខ្ញុំពិនិត្យមើលស្ថានភាពដែលលាក់កំបាំងជំនួសឲ្យការការពារពួកអភិជន Charles ធ្លាប់ជៀសវាងចំនួនឥឡូវនេះគាត់ហ៊ានប្រយុទ្ធប៉ុន្តែនៅពីក្រោយការប្រយុទ្ធនេះតើគាត់កំពុងធ្វើវាដើម្បីប្រទេសជាតិឬគ្រាន់តែចង់យកឈ្នះ Tommy ព្រះមហាក្សត្រអ្វីដែលលោក Charles បានតស៊ូដើម្បីសប្តាហ៍ថ្ងៃនេះគឺរដ្ឋាភិបាលហើយមនុស្សមិនមែនគ្រាន់តែជាតួនាទីព្រះបតាព្រះមាតាខ្យល់នោះទេបញ្ហាពន្ធនឹងត្រូវពិភាក្សានៅពេលក្រោយអ្នកទាំងអស់គ្នាត្រូវបានបណ្តេញចេញព្រះមហាក្សត្រត្រូវបានបណ្តេញចេញCharles តើខ្ញុំពិតជាខមមិនទេតើអ្នកចង់មានន័យយ៉ាងណាចំពោះភាពតានតឹងហួសហេតុព្រះអង្គម្ចាស់នៅក្មេងហើយរឹងមាំតើគាត់អាចមានភាពតានតឹងយ៉ាងដូចម្តេចអ្នករាល់គ្នាជាមនុស្សឥតប្រយោជន៍ស្មប់ចិត្តព្រះអង្គម្ចាស់ជីពចររបស់ព្រះអង្គម្ចាស់បង្ហាញពីការស្ទះនៅក្នុងបេះដូងនិងថាមពលថ្លើមដែលនៅត្រឹងវាបណ្ដាលមកពីភាពតានតឹងរ៉ាំរ៉ៃបាត់ថ្នាំប្រើថ្នាំយិនសិនល្អបំផុតយើងអាចយកអ្វីគ្រប់យ៉ាងចេញយើងត្រូវស្វែងរកវិជ្ជាបណ្ឌិតល្បីនៅខាងក្រៅបន្ទាប់ពីព្រះរាជក្រឹត្យព្រះករុណាព្រះអង្គគ្រាន់តែអស់កម្លាំងបន្តិចប៉ុណ្ណោះប្រហែលជាមិនចាំបាច់មានភាពរញ៉េញ៉ៃបែបនេះទេតើអ្នកដឹងអ្វីខ្លះអេឌីរបស់ខ្ញុំមិនដែលបង្ហាញពីភាពទន់ខ្សោយរបស់គាត់ទេប្រសិនបើគាត់និយាយថាគាត់ហត់នឿយបន្តិចគាត់ត្រូវតែដល់ដែនកំណត់របស់គាត់ព្រះបតាវាមិនធ្ងន់ធ្ងរប៉ុន្មានទេបិទមាត់ទៅអ្នកមិនអាចមើលថែខ្លួនឯងបានទេហើយអ្នកកំពុងអង្វរសុំឲ្យពួកគេគ្រូពេទ្យចុចមិនគ្រប់គ្រាន់នៅពីក្រោយលោកស្រី Lucy ទេប្រសិនបើពួកអភិជនភៀកខាងត្បូងមានជាប់ពាក់ព័ន្ធការសួរចម្លើយនៅព្រះបរមរាជវាំងនឹងមិនបង្ហាញវាទាំងអស់នោះទេព្រះបតាឆ្មាំអធិរាជបច្ចុប្បន្នការពារតែព្រះបរមរាជវាំងប៉ុណ្ណោះពួកគេមិនអាចស៊ើបអង្កេតដើម្បីតាមដានការទិញបានទេគ្រឿងសម្អាងចង្រិតនិងផ្លូវលុយនៅខាងក្រៅយើងត្រូវការអង្គភាពមួយដែលឆ្លើយតបតែចំពោះអ្នកប៉ុណ្ណោះហើយអាចស៊ើបអង្កេតគ្រប់ទីកន្លែងអ្នកចង់មានន័យថារៀបចំកងអង្គរៈអធិរាជឡើងវិញបាត់បង្កើតកងអង្គរៈអធិរាជ
ការប្រើប្រាស់ទ្រព្យសកម្មស្នូលរបស់វាំងរីតិយាតសម្រាប់តែស៊ើបអង្កេតកំហុសប្រឆាំងនឹងភស្តុតាងរបស់ស្ដេចរីតិយាតការសារភាពនឹងក្រុមគ្រួសារដែលពាក់ព័ន្ធមិនអាចទម្លាក់ចោលសូម្បីតែមួយចង្វាក់ទៅបញ្ជីទិញក៏ហៅម៉ាទីនលែនមែនហើយព្រះមហាក្សត្រចាប់ពីថ្ងៃនេះទៅរៀបចំឡើងវិញនៅកងការពារអធិរាជនិងបង្កើតតុលាការការពារអធិរាជស៊ើបអង្កេតគ្រួសារឆេនស្លោជាមុនសិនបន្ទាប់មកកូនប្រុសរបស់រ៉ូប៊ឺតពុកយើងត្រូវតែរហ័សរហួននិងច្បាស់លាស់ខ្ញុំដឹងហើយថាសម្រាប់ពួកគេយើងត្រូវតែធ្វើឲ្យប្រាកដថាពួកគេស្លាប់ដោយដឹងច្បាស់ពីអ្វីដែលតើព្រះអង្គម្ចាស់វ័យក្មេងមិនចូលចិត្តទេលេងជាមួយចង្រិតយើងមានមនុស្សរបស់យើងក្នុងការទិញសម្ដេចព្រះករុណាព្រះមហាក្សត្រខ្ញុំបានកត់ចំណាំហើយអ្នកទិញអ្នកបម្រើហាងលក់គ្រឿងសម្អាងនិងអ្នកលក់គ្រីឃីតយប់នេះខ្ញុំនឹងចាក់ចេញពីតុលាការអង្គរអធិរាជដើម្បីស៊ើបអង្កេតកុំឲ្យអ្នកណាម្នាក់រអិលចេញឲ្យសោះខ្ញុំចង់បានសាក្សីនិងភស្តុតាងទាំងអស់របៀបដែលនាងបានធ្វើបាប Katie របៀបដែលនាងបានធ្វើបាប Henry ខ្ញុំចង់ឲ្យវាទាំងអស់ត្រូវបានរកឃើញតាមបញ្ជារបស់អ្នកព្រះមេត្តាអាឌីខ្ញុំសុខសប្បាយទេប្រាប់អ្នកវិញថាអ្នកសុខសប្បាយទេហើយខ្ញុំនឹងឲ្យគ្រូពេទ្យរាជវង្សមើលថែអ្នកនៅថ្ងៃនោះខ្ញុំយល់លើកនេះខ្ញុំចង់ឲ្យអ្នករាល់គ្នានៅពីក្រោយនាងត្រូវបានលាតត្រដាងទាំងស្រុងអ្នកបម្រើរបស់ព្រះករុណាអ្នកស្រី Lucy បានសារភាពបារ៉ូត្រូវបានលាយបញ្ចូលគ្នានៅក្នុងពណ៌ក្រហមរបស់នាងម្សៅសឹមដែលប្រើពីមុនបានមកពីហាងខាងក្រៅមួយចង្រិតត្រូវបានក្មួយប្រុសរបស់អ្នកទិញយកមកឲ្យថ្នាំពុលត្រូវបានលាក់ទុកក្នុងទ្រុងដូច្នេះរបៀបដែលលោកស្រី Lucy បានសារភាពចំពោះអ្វីៗគ្រប់យ៉ាងគាំទ្រដោយគ្រួសារ Lucy ភាគខាងត្បូងគ្រួសារ Susanne និងគ្រួសារ Chen Slaw ពួកគេបានផ្ដល់មូលនិធិដោយសម្ងាត់ដល់នាងដើម្បីសម្លាប់ព្រះនាងមហេសីនិងព្រះអង្គម្ចាស់វ័យក្មេងដើម្បីអង្រួនស្នូលនៃប្រទេសជាតិហើយក្រោយមកបានដាក់កូនប្រុសរបស់ Lucy ឲ្យឡើងសោយរាជ្យបេះដូងដ៏កាចសាហាវមួយលោកស្រី Lucy ល្អណាស់ព្រះករុណាព្រះអង្គម្ចាស់ខ្ញុំគ្រាន់តែមានសុជីវធម៌ប៉ុណ្ណោះខ្ញុំជាព្រះមេដាដំបូងរបស់បេឡាពេលអ្នកព្យាយាមសម្លាប់ Henry តើអ្នកធ្លាប់គិតចង់ធ្វើជាព្រះមេដាទេអ្នកគឺជាការគំរាមកំហែងមួយខ្ញុំគ្រាន់តែខ្លាចប៉ុណ្ណោះខ្លាចជាមួយ Katie និង Henry នៅទីនេះ Violet នឹងមិនមានឱកាសទេដូច្នេះអ្នកចង់សម្លាប់ប្រពន្ធនិងកូនប្រុសរបស់ខ្ញុំចូលយើងសម្លាប់គាត់ចោលទៅគ្រាន់តែដើម្បីធ្វើឲ្យព្រះនាងម្ចាស់ក្ត្រីចុះខ្សោយហើយព្រះអង្គម្ចាស់វ័យក្មេងឈឺគ្រប់គ្រាន់ហើយសូម្បីតែឥឡូវនេះអ្នកបានព្យាយាមបន្លំឃាតកម្មថាគ្រាន់តែធ្វើឲ្យពួកគេឈឺលោកស្រី Lucy តើអ្នកចាត់ទុកយើងជាមនុស្សល្ងងទេ Abby តើអ្នកគិតយ៉ាងណាដែរក្រោមច្បាប់រាជានុសិទ្ធិការធ្វើបាបរីតិយាតរាជវង្សត្រូវតែទទួលទោសយ៉ាងធ្ងន់ធ្ងរខ្ញុំស្នើសុំការជំនុំជម្រះជាផ្លូវការដើម្បីស្វែងរកបព្វពួករបស់នាងនិងប្រន្ទាទោសពួកគេតាមច្បាប់ម៉ាទីលេនល្អយកនាងទៅពន្ធនាគាររាជវង្សសួរចម្លើយនាងដូចជាអ្នកដែលនៅពីក្រោយនាងកុំទុកឲ្យសោះសូម្បីតែមួយឡើយបាទព្រះមហាក្សត្រអ្វីដែល Katie និង Henry បានរងទុក្ខនឹងមិនឥតប្រយោជន៍ទេព្រះមហាក្សត្រីយានីក្រុមគ្រួសារ Southern Lucy បានសារភាពគ្រួសារ Susanne គ្រួសារ Chamber និងក្រុមគ្រួសារ Lorraine ទាំងអស់សុទ្ធតែមានទំនាក់ទំនងហិរញ្ញវត្ថុជាមួយពួកគេគោលដៅរបស់ពួកគេគឺសម្លាប់ព្រះនាងម្ចាស់ក្ត្រីនិងព្រះអង្គម្ចាស់នៅពេលដែលកូនប្រុសរបស់ Lucy ទទួលបានអំណាចពួកអភិជនភាគខាងត្បូងនឹងគាំទ្រព្រះម្ចាស់វ័យក្មេងហើយគ្រប់គ្រងកំពុងផែត្រឡប់មកវិញនៅព្រះម្ចាស់វ័យក្មេងគ្រប់គ្រងតុលាការនោះហើយជាអ្វីដែលពួកគេសារភាពពួកគេកំពុងព្យាបាលរាជាណាចក្ររបស់យើងដូចជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ពួកគេ Abby អ្នកនិយាយអ្វីក្រោមច្បាប់រាជានុសិទ្ធិដែលប៉ុនប៉ងធ្វើឃាតរីតិយាតរាជវង្សវ៉ារ៉េនកំពុងកម្ចាត់ត្រកូលរបស់ពួកគេទាំងមូលបន្ទាប់មកសូមឲ្យយើងអនុវត្តតាមច្បាប់បរិសុទ្ធស្ត្រីត្រកូលទាំងមូលរបស់ Lucy ក្មេងយូរចាស់មិនទុកអ្នកណាចោលតតែសោះគ្រួសារស៊ូដងគ្រួសារវ៉ារ៉េននិងត្រកូលភាគខាងត្បូងណាមួយដែលពាក់ព័ន្ធអ្នកជំនាញនឹងត្រូវកាត់ចេញយឺតការនិរទេសសាច់ញាតិរបស់ពួកគេទៅកាន់ Alsworth និរទេសខ្លួនទៅ Alsworth ហើយពួកគេមិនអាចត្រឡប់មកវិញបានទេដោយដែលអ្នកបញ្ជាឲ្យបាញ់ថ្នាំលើផ្ទះរបស់ពួកគេទ្រព្យសម្បត្តិទាំងអស់របស់ពួកគេអាជីវកម្មនិងប្រាក់នឹងត្រូវទៅក្រសួងរដ្ឋាភិបាលបើអ្នកណារឹងរូសត្រូវសម្លាប់ពួកគេចោលភ្លាមបាទព្រះមហាក្សត្រAbby លើកនេះខ្ញុំប្រហែលជាខុសខើពេកហើយពួកគេសឹមនឹងទទួលបានវាអ្នកមិនគិតថាខ្ញុំខុសខើទេដល់អ្នកដែលព្យាយាមធ្វើបាបគ្រួសារខ្ញុំនិងគំរាមកំហែងដល់គ្រឹះនៃរាជាណាចក្រខ្ញុំគ្រាន់តែសោកស្ដាយដែលយើងមិនបានទៅឆ្ងាយគ្រប់គ្រាន់ល្អណាស់នោះជាកូនប្រុសរបស់ខ្ញុំចាច់វិមានខាងក្នុងក៏ត្រូវការសម្អាតដែរម៉ារីកុំបារម្ភអីគ្មាននរណាម្នាក់ក្នុងចំណោមពួកគេនឹងគេចផុតពីព្រះបតាឡើយការប្រតិបត្តិគ្រាន់តែដោះស្រាយបញ្ហាភ្លាមប៉ុណ្ណោះប៉ុន្តែពួកគេមិនធ្វើទេបំផ្លាញញូស្គលនៃគ្រួសារភាគខាងត្បូងទាំងនោះតើអ្នកមានគំនិតអ្វីសូមពិនិត្យមើលដីរបស់ពួកគេ
ពិនិត្យពន្ធរបស់ពួកគេស្វែងយល់ពីចំនួនអចលនទ្រព្យលាក់កំបាំងដែលពួកគេមាននិងចំនួនគ្រាប់ធញ្ជាតិរដ្ឋដែលពួកគេបានលេបចាប់តាំងពីពួកគេហ៊ានរង្គោះរង្គើគ្រឹះរបស់រាជាណាចក្រចូលយើងហែកស្គលដ៏ជ្រៅរបស់វាចេញម្ដងមួយស្ដាប់ទៅដូចជាព្រះអង្គម្ចាស់របស់ខ្ញុំលោកវៃព្រះបតាខ្ញុំបាននិយាយថាគាត់នឹងទុកខ្ញុំនៅទីនេះទុកអ្នកនៅទីនេះសូមអនុញ្ញាតឲ្យខ្ញុំលោកម្ចាស់ខ្ញុំមានរឿងមួយចង់សុំប្រាប់ខ្ញុំផងខ្ញុំចង់ទុក Henry នៅក្រោមការថែទាំរបស់អ្នកសម្រាប់រយៈពេលមួយនៅពេលដែលខ្ញុំមានរាជានុសិទ្ធិសម្អាតរួចរាល់ហើយខ្ញុំនឹងទៅយកគាត់អ្នកកំពុងធ្វើការបោះសម្អាតច្រើនជាងនេះទៅទៀតខ្ញុំនឹងឆ្លៀតឱកាសនេះដើម្បីជួសជុលខេត្តភាគខាងត្បូងពន្ធដារតាមដានដីដែលលាក់កំបាំងហើយទាញអំណាចដែលចាក់ឫសទាំងនោះចេញដោយឫសគល់របស់ពួកគេ Aiden អ្នកត្រូវតែគិតរឿងនេះឲ្យច្បាស់អ្នកស្វែងរកពន្ធដារមិនត្រឹមតែចាប់លោកស្រី Lucy ប៉ុណ្ណោះទេអ្នកកំពុងចាក់ទម្លុះចេញត្រីភាគខាងត្បូងទាំងមូលខ្ញុំដឹងហើយប៉ុន្តែប្រសិនបើពួកគេហ៊ានធ្វើបាប Katie និង Henry វាមានន័យថាពួកគេលែងពេញចិត្តទៀតហើយដោយគ្រាន់តែជាប្រធានបទជាមួយ Henry ស្នាក់នៅទីនេះខ្ញុំអាចមានអារម្មណ៍ស្រួលសុខភាពរបស់ Katie នៅតែត្រូវការការត្រួតពិនិត្យបន្ថែមទៀតខ្ញុំនឹងអមដំណើរនាងទៅមកព្រះអង្គម្ចាស់ចុះអ្នកវិញខ្ញុំសុខសប្បាយទេនិយាយល្អម្ដងទៀតហើយខ្ញុំនឹងទុកអ្នកនៅទីនេះដែរលោកខ្ញុំចង់ឲ្យ Henry ស្នាក់នៅទីនេះយូរជាងនេះមិនមែនគ្រាន់តែដើម្បីរក្សាសុវត្ថិភាពនោះទេប៉ុន្តែក៏ដើម្បីឲ្យគាត់មើលឃើញអាហារពិភពលោកមួយផ្សេងទៀតការសិក្សាអំពីលំនៅឋានខ្ញុំអាចដោះស្រាយវាបានប៉ុន្តែអ្នកត្រូវតែសន្យាជាមួយខ្ញុំកុំធ្វើការឲ្យខ្លួនឯងរហូតដល់ស្លាប់ខ្ញុំនឹងព្យាយាមអ្នកត្រូវតែធ្វើព្រះបតាពេលណាកូនមកយកកូនពេលខ្ញុំចាប់មនុស្សអាក្រក់ទាំងអស់ហើយបានបញ្ជាដីទាំងអស់ខ្ញុំនឹងមកទទួលអ្នកនៅពេលនោះព្រះបតាមិនអាចធ្វើការហួសកម្លាំងខ្លួនឯងបានទេមិនអីទេថាសាលារបស់ព្រះអង្គម្ចាស់ដួលរលំសាខាមតៃឲ្យបណ្ដោះអាសន្នបើកហើយសាលាមតៃឲ្យអ្វីគេកុំបារម្ភពីបន្ទប់និងអាហារដែលរួមបញ្ចូលព្រះមហាក្សត្រដូចដែលព្រះអង្គម្ចាស់បានស្នើឡើងខ្ញុំបានរៀបចំកំណត់ត្រាអាល់បៀនលាក់ឌីសេកឡើងវិញប្រសិនបើយើងដំណើរការសាកល្បងនៅក្នុងស្រុកមួយជាមុនសិនយើងអាចជៀសវាងការភ័យខ្លាចទូទាំងអាណាចក្រព្រះមហាក្សត្រខ្ញុំស្នើសុំប្រើប្រាស់ស្រុកអាល់បៀនមួយជាកន្លែងសាកល្បងយើងនឹងពិនិត្យមើលស្ថានភាពលាក់កំបាំងរបស់ពួកអភិជនជាមុនសិនបន្ទាប់មកវិដំឡៃការគំរាមកំហែងរបស់ក្មួយនេះយើងនឹងមិនពង្រេកខ្លួនដោយងឹតងល់ហើយយើងក៏មិនសម្លាប់ដោយមិនប្រុងប្រយ័ត្នដែរលើកនេះអ្នកកំពុងលេងវាដោយសុវត្ថិភាពបងប្រុសប៉ុន្តែការត្រួតពិនិត្យនេះលើអចលនទ្រព្យដែលលាក់ទុកប្រកាសជានឹងធ្វើឲ្យពួកអភិជនភ្ញាក់ផ្អើលប្រសិនបើនរណាម្នាក់អះអាងថារាជវាំងរាជយាតកំពុងយាយីមនុស្សតើអ្នកនឹងធ្វើអ្វីបងប្រុសប្រសិនបើខ្ញុំអនុញ្ញាតឲ្យការភ័យខ្លាចនៃការនិយាយដើមគេបញ្ឈប់ខ្ញុំពីការចាត់វិធានការបន្ទាប់មកព្រះអង្គម្ចាស់អាចអង្គុយនៅក្នុងវិមានអែលបានពេញមួយថ្ងៃហើយរងចាំការបង្រៀនយល់ច្រឡំបងប្រុសថមមីគ្រាន់តែព្រួយបារម្ភអ្នកស្រុកដុកនឹងត្រូវអូសចូលយ៉ាងណាមិញវិសាលភាពរបស់ពួកអភិជនអាល់បៀនគឺធំទូលាយណាស់កំហុសមួយហើយអាណាចក្រទាំងមូលនឹងស្ថិតក្នុងភាពចលាចលប្រសិនបើអ្នកអង្គការថូម៉ាស់ពិតជាព្រួយបារម្ភអំពីអាណាចក្រមែនគាត់គួរតែជួយព្រះបរមរាជវាំងរបស់ធ្វើសវនកម្មរដ្ឋរបស់គាត់ជំនួសឲ្យការយំសោកសៅចំពោះពួកអភិជនស្ដេច Charles មិនត្រឹមតែបង្ហាញខ្លួននៅថ្ងៃនេះទេគាត់កំពុងរៀនដោះស្រាយបញ្ហារដ្ឋប្រសិនបើការកាត់ក្តីហួសពីការគ្រប់គ្រងខ្ញុំនឹងធ្វើឲ្យអ្នកទទួលខុសត្រូវខ្ញុំសុខចិត្តទទួលយកកំហុសដែលបានទទួលយកស្រុកមួយសម្រាប់កុលសម្ព័ន្ធវិមានអាកាសនិងក្រសួងរដ្ឋាភិបាលក្រោមការត្រួតពិនិត្យរបស់លោកម្ចាស់ Edward Grey ខ្ញុំទទួលយកការបញ្ជាទិញករណីព្រះបតា Lucy គ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះបញ្ហាពិតប្រាកដគឺពួកចេនត្រីភាគខាងត្បូងលាក់ទ្រព្យសម្បត្តិដើម្បីគេចពន្ធវាជាបញ្ហាដ៏ជ្រៅមួយប្រសិនបើយើងមិនស៊ើបអង្កេតឥឡូវនេះទេពួកគេគ្រាន់តែនឹងបង្កើត Lucy មួយទៀតនាពេលអនាគតស៊ើបអង្កេតខ្ញុំនឹងឲ្យកម្លាំងការពារអធិរាជរៀបចំផ្លូវសម្រាប់អ្នកអាចស៊ើបអង្កេតពន្ធដីធ្លីប៉ុន្តែកុំគ្រាន់តែពឹងផ្អែកលើការសម្លាប់ភស្តុតាងត្រូវតែរឹងមាំហើយសៀវភៅបញ្ជីត្រូវតែច្បាស់លាស់បើមិនដូច្នោះទេប្រជាជនសាមញ្ញនឹងភ័យខ្លាចព្រះមេដាខ្ញុំយល់ហើយខ្ញុំកំពុងកំណត់គោលដៅលើពួកអភិជនមិនមែនជាមនុស្សសាមញ្ញទេព្រះករុណាព្រះមហាក្សត្រព្រះមហាក្សត្រីយានីកងអង្គរអធិរាជបានត្រៀមខ្លួនរួចរាល់ហើយយើងអាចចាក់ចេញទៅខេត្តភាគខាងត្បូងនៅពេលណាក៏បានអ្នកណាដែលលាក់ដីឬប្រឆាំងនឹងការធ្វើសវនកម្មអ្នកណាដែលខុបខិតគ្នាធ្វើបាបអ្នកស្នងរាជជីកពួកគេទាំងអស់ចេញយល់ព្រះករុណាលើកនេះខ្ញុំមិនគ្រាន់តែជួយសង្គ្រោះ Katie និង Henry ទេខ្ញុំក៏នឹងជួយរាជានុសិទ្ធិក្នុងការដកស្រង់រឿងនេះចេញផងដែរអត្ថបទសំខាន់មិនបានផ្លាស់ប្ដូរទេប៉ុន្តែមានកំណត់ចំណាំបន្ថែមមួយប្រហែលជាចុងបញ្ចប់មិនផ្លាស់ប្ដូរទេប៉ុន្តែដំណើរការគឺឯកឧត្តមតាក់ទងនឹងកំណែតម្រង់ពន្ធដារព្រះមហាក្សត្របានអនុម័តការជំនុំជម្រះប៉ុន្តែដូច Thomas កំពុងជ្រៀតជ្រែកហើយពួកអភិជនអាល់ប៊ីយ៉ូនប្រហែលជាមិនចុះចាញ់ទេ
ពួកអេដវឺតខ្ញុំដឹងថាវាពិបាកណាស់ប៉ុន្តែកាន់តែពិបាកយើងកាន់តែត្រូវបន្តទៅមុខសូមព្រះអង្គអត់ទោសឲ្យឈាមរបស់ខ្ញុំឌិចថូម៉ាសទទួលបានការគាំទ្រពីព្រះមហាក្សត្រមិនថាយើងប្រយុទ្ធយ៉ាងណាទេវាឥតប្រយោជន៍ David Hall ប្រសិនបើអ្នកគិតថាវាឥតប្រយោជន៍អ្នកអាចចាក់ចេញឥឡូវនេះខ្ញុំធ្លាប់ខ្លាចធ្វើខុសខ្លាចធ្វើឲ្យព្រះមហាក្សត្រខកចិត្តខ្លាចការរិះគន់របស់រដ្ឋមន្ត្រីប៉ុន្តែលោកវៃបាននិយាយថាព្រះអង្គគុំចាស់មិនមែនជាឥស្សរជនដែលត្រូវវិនិច្ឆ័យនោះទេអ្នកត្រូវតែទទួលខុសត្រូវឯកឧត្តមពូអេដវឺតតាក់ទងរដ្ឋាភិបាលនិងមន្ត្រីចាស់ដើម្បីស៊ើបអង្កេតអចលនទ្រព្យដែលលាក់កំបាំងនៅក្នុងខេត្តអាល់បៀង David Holt ប្រសិនបើអ្នកសុខចិត្តស្នាក់នៅស៊ើបអង្កេតវិមានរបស់ហើយស្វែងរកអ្នកផ្សេងទៀតដែលត្រូវការព័ត៌មានទៅកាន់លំនៅឋានរបស់ឌុចសួស្ដីយើងនឹងធ្វើតាមឧត្តមគតិរបស់អ្នកលើកនេះខ្ញុំមិនថយក្រោយទេនេះនិយាយអំពីចុងសម័យរាជានុសិទ្ធវាជាគុណសម្បត្តិនិងគុណវិបត្តិនៃប្រព័ន្ធពន្ធដារជាពិសេសការវាយដំតែម្នាក់ឯងអ្នកមិនអាចប្រើរបស់ទាំងអស់ឥឡូវនេះបានទេប៉ុន្តែអ្នកអាចខ្ចីគំនិតបានខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកម្ចាស់ខ្ញុំនឹងចងចាំរឿងនេះជានិច្ចកាត់បន្ថយពិធីការជនជាតិភាគខាងត្បូងមានឫសគល់យ៉ាងជ្រៅគ្រាន់តែសម្រាប់ពួកគេមិនគ្រប់គ្រាន់ទេអ្នកត្រូវអនុវត្តប្រព័ន្ធពន្ធថ្មីបើមិនដូច្នោះទេសម្រាប់មួយបាច់ហើយមួយទៀតនឹងជំនួសកន្លែងរបស់វាខ្ញុំនឹងត្រួតពិនិត្យដីធ្លីនិងកណេឲ្យផងដែរព្រះបតានឹងចាប់មនុស្សអាក្រក់ម្ដងទៀតមែនទេមែនហើយប៉ុន្តែព្រះបតាមិនគ្រាន់តែចាប់មនុស្សអាក្រក់ទេខ្ញុំក៏ចង់ធ្វើឲ្យប្រកបដែរមនុស្សល្អលែងខ្លាចមនុស្សអាក្រក់ទៀតហើយព្រះមហាក្សត្រនៃខ្ញុំព្រះអង្គម្ចាស់បានរងចាំបញ្ជូនគាត់ចូលព្រះមហាក្សត្ររបស់ខ្ញុំបានមកថ្ងៃនេះដើម្បីអង្វរសុំឲ្យប្រជាជនអាល់បៀងទាំងនេះគឺជាកំណត់ត្រាគ្រោះមហន្តរាយប្រមូលផ្ដុំពីខេត្តទាំង3តើទាំងនេះជាការពិតទាំងអស់ឬប្រសិនបើមានការកុហកតែមួយខ្ញុំនឹងទទួលយកការដាក់ទណ្ឌកម្មណាមួយព្រះមហាក្សត្រដែលព្រះអង្គបានថ្វាយអ្វីដែលខ្ញុំឃើញនៅក្នុងក្រសួងរដ្ឋាភិបាលភាគច្រើនត្រូវគ្នាពន្ធមិនស្មើគ្នានៅក្នុងខេត្តអាល់បៀនគឺជាបញ្ហារ៉ាំរ៉ៃតើអ្នកមានបំណងធ្វើអ្វីដើម្បីស្ទង់មិត្តដីធ្លីពន្ធតាមហិកតាដែលពួកអភិជនមិនអាចលាក់ដីបានទេជនស៊ីវិលមិនអាចប្រើប្រូកស៊ីពន្ធបានទេតើអ្នកដឹងទេថាអ្នកធ្វើបាបមនុស្សប៉ុន្មានអ្នកខ្ញុំដឹងថានោះហើយជាមូលហេតុដែលខ្ញុំកំពុងស្នើសុំត្រួតពិនិត្យវាដោយខ្លួនឯងបើមានអ្នកណាម្នាក់ត្រូវស្អប់ចូលឲ្យវាជាខ្ញុំចុះតើអ្នកមិនខ្លាចខ្ញុំទេប៉ុន្តែគ្រូរបស់ខ្ញុំបាននិយាយថាងារជាព្រះអង្គម្ចាស់មិនដែលមានន័យសម្រាប់ការរីករាយនិងភាពប្រណីតនោះទេប៉ុន្តែសម្រាប់ការផ្ទុកបន្ទុកព្រះមហាក្សត្រជាអ្នកគ្រប់គ្រងប្រជាជនទាំងអស់ខ្ញុំសុខចិត្តធ្វើជាដាវមុតបំផុតនៅក្នុងដៃរបស់ព្រះមហាក្សត្រល្អខ្ញុំនឹងផ្ដល់ឱកាសនេះដល់អ្នកការស្ទង់មិត្តដីធ្លីនិងការសន្យាអាល់បៀងនឹងត្រូវបានត្រួតពិនិត្យដោយអ្នកហ្វ្រាន់ស៊ីសារនឹងជួយអ្នកខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះព្រះមហាក្សត្រ Charles Egan អ្នកធំឡើងហើយព្រះចៅអធិរាជអភិជនដែលពាក់ព័ន្ធកំពុងធ្វើដំណើរមកទីនេះយើងក៏បានរឹបអូសដីជាង 230,000 ហិកតាផងដែរហាងចំនួន400នឹងមាសនិងប្រាក់មានតម្លៃប្រហែល 80,000 កន្ទុយតើពួកអភិជននៅខេត្តភាគខាងត្បូងទាំងនោះមានប្រតិកម្មយ៉ាងណាអ្នកខ្លះកំពុងខົບខិតគ្នាដោយសម្ងាត់គំរាមដាក់ញត្តិរួមគ្នាដើម្បីចាប់ប្រកាន់ព្រះមហាក្សត្រព្រះអង្គម្ចាស់សម្រាប់ការបៀតបៀនប្រជារាស្ត្រស្មោះត្រង់ប្រជាជនស្មោះត្រង់ពេលពួកគេបំពោលប្រពន្ធនិងកូនប្រុសខ្ញុំតើភាពស្មោះត្រង់របស់ពួកគេនៅណា